ចាស់គ្រូលឿនចាស់គ្រូលើកណាផ្លេចរេកອດមិញមកបិទរេកອດសាថ្មីណែមកកណាចាប់បានខ្លះលំចាស់គ្រូចាំបន្ថែមនឹងខុសឲ្យត្រូវកណាសូវច្បាស់ដែរកណាតែមិនសមិចដូចចាប់បានថាពេលដែលលោកបានសម្រេចនៅអាការសានញ្ញាយតនៈកុសលចិត្តនឹងលោកឃើញទោសអំពីអាការសានញ្ញាយតនៈកុសលចិត្តនឹងថាវាដូចថាវាអាចគិតវាអាចគៀតធ្លាក់ឬក៏ឆាប់ដាច់អីចឹងអញ្ចឹងលោកចម្រើនចិត្តលោកមកតង់ទៀតឡើងទៅកាន់អាវិញ្ញាណញ្ញាយតនៈកុសលនេះមានន័យថាលោកចម្រើននឹងអារម្មណ៍ដែលចម្រើននឹងគឺយកនៅវិញ្ញាណអនន្តំមានន័យថាពិចារណាទៅលើវិញ្ញាណមិនមានទីបំផុតជាដើមអញ្ចឹងទៅរហូតបានសម្រេចទៅប៉ុន្តែពេលដែលលោកបានសម្រេចហ្នឹងអារម្មណ៍នៃអាការសានញ្ញាយតនៈកុសលនេះវាសម្រេចឡើងដោយអូតូតែម្ដងមានន័យថាវាជាអារម្មណ៍របស់ផនលោកតែម្ដងហើយវិបាកនេះក៏មានអារម្មណ៍នឹងដែរប៉ុន្តែវិបាកនេះគឺវាទទួលពេលដែលមិនវថាឧទោសម្រេចនៅកុសលនៅជាមនុស្សឬក៏ទេវតាហើយវិបាកនេះវាអត់ឲ្យផលព្រោះពេលដែលយើងកើតមកជាមនុស្សឬក៏ទេវតានឹងវានៅរក្សាមានប្រវាំងពីមុនមកដែលជាតិហេតុកៈមហាដែលជាមហាវិបាកណាមួយនោះវានៅរក្សាឲ្យវាអត់ឲ្យទេអញ្ចឹងវិបាកនេះក៏មានអារម្មណ៍នឹងតែមួយដែរប៉ុន្តែវាអត់ឲ្យទេលោកនោះណាបដិសន្ធិទៅបានវិញ្ញាណអញ្ញាយតនៈវិបាកនេះវាឲ្យផលវារក្សាជាតិភពកំណើតនឹងតទៅទៀតចាប់បានប៉ុណ្ណឹងលោកចាស់គ្រូណែមែនញោមមករងតនបានថែមកកណាលោកចាស់បានទីទីចាំកណាសាដាមពីបេះដូងទៀតមានបានសាដើមម្ដងទៅម្ដងតែអត់ចាប់អត់បានតសាមងាយកណាដូចសញ្ញាអត់ល្អចាស់ញញោមផ្សេងទៀតមិនដែរតនក្រៅពីញោមអរងតែកណាសា3ដង4ដងអីវិញទៅមកអត់យល់ទៅវិញហ្នឹងហើយចឹងសរុបមកវិញស្ងាត់ឆឹងហ្នឹងយល់ក៏មិនមត់មិនយល់ក៏មិនមត់ស្ងាត់ឆឹងតែម្ដងណាចាប់មិនតាន់អានទេគុណម្ចាស់វាព្រះដែលបារម្ភដែរលោកម្ចាស់ចាប់អត់តាន់បានច្បាស់ហើយលោកម្ចាស់គ្រាន់តណែាកណាកណាអត់ច្បាស់ទេចាស់គ្រូនៅព្រើលព្រើលចាំស្ដាប់ថាចុះខាឡើងទៀតចាស់គ្រូខ្ញុំដឹងធ្វើម៉េចឲ្យច្បាស់ហ៎ស្ដាប់សារចុះសារឡើងចាស់គ្រូដាក់សារចុះសារឡើងក៏អត់តាន់ច្បាស់ដែរចាំញោមសម្រេចដល់ឈានហ្នឹងបងបានច្បាស់អូចាំចាប់ហើយចឹងកណាហ្នឹងហើយកណាចឹងហេងខំចឹងហេងឯងបានអត់សម្រេចឈានចឹងហេងបានយល់ហ្នឹងហើយកណាព្រោះឈាននេះកម្រិតឈាននេះមិនមែនជាវិស័យរបស់យើងទេព្រះអង្គសម្ដែងអចិន្ត័យៈ4យ៉ាងហ្នឹងឈានអវិស័យាវិស័យរបស់អ្នកបានឈានហ្នឹងលោកថាជាអចិន្ត័យៈអត់ឲ្យគិតទេអ្នកដែលព្យាយាមគិតពីឈានអវិស័យហ្នឹងអាចធ្វើឲ្យមនុស្សហ្នឹងឆ្កួតបាន
ហ្នឹងយ៉ាងយ៉ាងកុំគិតច្រើនពេកគិតមកល្មមមកយល់បានហើយចង់ឲ្យយល់ច្បាស់លាស់ហ្មងតើសម្រេចហ្នឹងហើយថាបយល់មិនក៏មិនច្បាស់លាស់ដែរវានៅតែមិនទៅណោមិនទៅណោវាចេះវាចុះហើយក្នុងកំណត់ស្មានខ្លួនឯងហ្នឹងហ្នឹងហើយអញ្ចឹងបយល់មិនក៏មិនអាចពាល់ភាពច្បាស់លាស់នៅក្នុងអារម្មណ៍ហ្នឹងដែរដោយវិញ្ញាណអញ្ចាយនៈវិបាកនេះទទេព្រមលោកឯណោះហ្នឹងហើយហើយយើងទៅពលមិនជួនកាលយើងមិនយល់មិនរៀនជួនកាលមិនមិនយល់ទេញាតិញោមចេះតែគិតក្នុងវិស័យដែលហួសកម្រិតរបស់យើងពេលខ្លះឲ្យញោមយល់ថាញោមយល់ត្រឹមតែមិនរៀនបានហើយគាត់ចេះយល់អាចិតហ្នឹងមកប្រៀបធៀបវាមិនទៅណោះវាមិនទៅណោះវាស្មានក្នុងចិត្តខ្លួនឯងទាំងសភាវៈហ្នឹងវាអាចឃើញសោះហ្នឹងហើយពេលខ្លះគិតអញ្ចឹងអត់ស្រួលប្រហែលទេហ្នឹងហើយអញ្ចឹងយល់ត្រឹមទ្រឹស្ដីមេរៀនដែលបកស្រាយបានហើយក៏មកយល់តាមការគិតតាមការស្មានរបស់យើងវិនិច្ឆ័យទៅតាមកំណត់របស់យើងផ្សេងផ្សេងទៀតនឹងអាចមានបញ្ហាតាអញ្ចឹងវិលមកវិញថាវិញ្ញាណអញ្ចាយតនៈកុសលនេះវាមានអារម្មណ៍មួយដូចគ្នាណាវិញ្ញាណអញ្ចាយតនៈកុសលនិងវិបាកមានមួយដូចគ្នាត្រង់វិញ្ញាណអញ្ចាយតនៈកុសលហ្នឹងលោកមានអាការសានអញ្ចាយតនៈកុសលមកជាអារម្មណ៍ដែលជាអតីតនៅពេលដែលលោកសម្រេចវិញ្ញាណអញ្ចាយតនៈហើយប៉ុន្តែនៅពេលដែលកំពុងបដិបត្តិគឺលោកមិនចម្រើនយកអាការសានអញ្ចាយតនៈមកជាអារម្មណ៍ទេហ្នឹងហើយតែនៅពេលបានហើយលោកអាចយកមកជាអារម្មណ៍របស់លោកបានហ្នឹងហើយព្រោះរបៀបបរិកម្មនិងអារម្មណ៍ដែលត្រូវចម្រើនខុសគ្នាទាំងអស់ទាំង4ហ្នឹងវិញ្ញាណអញ្ចាយតនៈទី1មានវិញ្ញាណមិនមានទីបំផុតមកជាអារម្មណ៍ថាវិញ្ញាណហ្នឹងអនន្តំលោកចម្រើនអញ្ចឹងហើយខ្ញុំកុំទៅអង្គុយគិតខ្លួនឯងថាវិញ្ញាណមានទីបំផុតហ្នឹងម៉េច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 ទៅគិតច្រើនឯព្រោះយើងអត់ទាន់បានដល់កម្រិតហ្នឹងទេនឹងចឹងយល់តែត្រឹមប៉ុណ្ណឹងទៅបានហើយនៅពេលបានហើយបានលោកយកអាទី1ហ្នឹងមកជាអារម្មណ៍តែម្ដងតែប៉ុណ្ណឹងហើយដល់វិញ្ញាណអញ្ចាយនៈវិបាកអាហ្នឹងតកតងនឹងមុននឹងចុតិហ្នឹងលោកមានអារម្មណ៍ដែលជាបញ្ញត្តិនោះណាបញ្ញត្តិមកជាអារម្មណ៍ព្រោះក្នុងមេរៀនដែលយើងរៀនកន្លងហើយលោកបញ្យលអំពីកលនិមិត្តទាំង3មានកម្មមារម្មណ៍កម្មនិមិត្តតារម្មណ៍កតិនិមិត្តតារម្មណ៍នឹងលោកបញ្យលហើយណាក្នុងនិមិត្តទាំង3ហ្នឹងពួកព្រំមាននិមិត្តប្រមាណក្នុងនិមិត្តទាំង3ហ្នឹងញោមព្រំមាននិមិត្តប្រមាណក្នុងនិមិត្តទាំង3ហ្នឹងកម្មារម្មណ៍កម្មនិមិត្តកតិនិមិត្តហ្នឹងណាមានប្រមាណដូចមានតែមួយវាលំចាស់គ្រូហ្នឹងពីរទៀតដូចអត់មានផងមាននិមិត្តតែមួយមានកតិនិមិត្តតែមិនចាស់មានតែកម្មារម្មណ៍អនិមិត្តកម្មនិមិត្តនិមិត្តពីរហ្នឹងដូចក្នុងនេះលំចាស់គ្រូថាអត់មានផងតាមក្នុងសុភៅ
មួយគតិពីរនិមិត្តនៅមិនលោកចាស់គ្រូដាក់នោះថានិមិត្តទាំងពីរនេះរមែងមិនមានក្នុងព្រំអញ្ចឹងក្នុងគេដាក់ពេញចក្រោព្រមនិមិត្តពីរអីនមិិត្តមិមត្ួតយណមាកកើតមនុស្សលោកមួយនិមិត្តកើតទេវតាមួយចុងអញ្ចឹងអញ្ចឹងចក្រោឆន្ទៈថយផងចក្រោបាទចាំបានដល់ទេវតាទីនេះអីគេមានមួយឬមានពីរមិញដែលមានខ្លះថាមួយខ្លះថាពីរញោមចាស់គ្រូសេដាមានតែបញ្ញត្តិកម្មនិមិត្តនិមិត្តពីរនេះរមែងមិនមានពីរហ្នឹងអីគេពីរពអីត់រមានហ្នឹងអត់មានគតិនិមិត្តអកតកម្មនិមិត្តារមនិងគតិនិមិត្តារមហ្នឹងលោកចាស់គ្រូកម្មនិមិត្តារម្មណ៍និងគតិនិមិត្តារម្មណ៍អញ្ចឹងហ៎កណាអញ្ចឹងនឹងលំចាស់គ្រូដាក់អញ្ចឹងគតិនិមិត្តទាំងពីរនេះរមែងមិនមានអូអានឹងមានគតិនិមិត្តណាដល់អត់ឃើញរូបផងចាតាទីជួបតាអញ្ចឹងមានតែកម្មអារម្មណ៍ទេឬមានតែអញ្ចឹងហ៎កណាលោកចាស់ចាស់បើពីរនឹងអត់មានអីមានតែមួយខ្ញុំចាស់មានកម្មអារម្មណ៍ចាស់ខ្ញុំអញ្ចឹងនៅក្នុងហ្នឹងលោកបញ្ជាក់អញ្ចឹងហ៎ថាប៉ុន្តែនៅក្នុងនិមិត្តទាំងពីរហ្នឹងសំដៅយកអីគេក្នុងហ្នឹងមានបញ្ជាក់អត់ថ្មមានសេបញ្ជាក់អត់លោកម្ចាស់មើលតាមកណាយល់និមិត្តទាំងពីរនឹងដូចលោកម្ចាស់ចង់មានក្នុងនៃការបញ្ជាក់តាពីឧបលៈអិតពៈកតេនិមិត្តហើយនឹងឧបភោគៈកតេនិមិត្តទៀតទៅតាមខ្ញុំកណាមើលសំខាន់ណាស់ហ្នឹងហើយព្រោះកន្លែងនិមិត្តដែលត្រូវទៅហ្នឹងគឺភូមិឋានដែលគាត់បីសោយហ្នឹងគឺព្រមអត់មានទេណាហ្នឹងហើយហើយអារម្មណ៍របស់ភពជាតិណាលោកចាស់មានដាវយកនិមិត្តពីរហ្នឹងនេះឆប់សាថយក្រកោយណាទៅមានណាមើលទៅដូចសំដៅយកតាកតេនិមិត្តហ្នឹងដែលចង់និយាយពីពីរហ្នឹងឯងណាអូចឹងកាន់យកពីមុនមកខុសលោកយ៉ាងគ្រូចឹងណាតំណឹងនេះនិមិត្តដែលជាកាមារម្មណ៍នឹងប្រកាសតាមមโนទ្វារនិមិត្តពីរទៀតត្រូវសម្រេចតាមស្ថានភាពនៃនិមិត្តតាមទ្វារមិណនាលោកម្ចាស់គ្រូមួយទៀតលេខ3លោកម្ចាស់គ្រូកលែងគតិនិមិត្តតារម្មណ៍ឯណាមិននេះទៅជក្រោយទៀតលោកម្ចាស់គ្រូក្រោយទៀតលនឹេងខឯទនីឹងនឹងចំពោះអ្នកកើតព្រហ្មលោកវិញនិមិត្តទាំងពីរនេះនេះលោកយកនិមិត្តពីរនេះតាឧបលិឧបលភិតពៈកតិនិមិត្តនិងឧបភោគៈកតិនិមិត្តតា
លោកថាគតិនិមិត្តទាំងពីរនេះប្រមែងមិនមានអញ្ចឹងព្រហ្មលោកអត់មានទេអញ្ចឹង ដែលមានហ្នឹងគឺមានពីរគឺមានកម្មារម្មណ៍និងកម្មនិមិត្តារម្មណ៍នឹងមានខ្ញុំមានពីរលោកម្ចាស់គ្រូអញ្ចឹងកន្លែងនេះលោកថាគតិនិមិត្តអត់មានប៉ុន្តែលោកមានតែបញ្ញត្តិកម្មនិមិត្តអញ្ចឹងបញ្ញត្តិកម្មនិមិត្តបើមើលសក្តីហ្នឹងលោកអត់បញ្ជាក់ថាកម្មារម្មណ៍ទេប៉ុន្តែបើមើលសក្តីហ្នឹងវាគួរតែកម្មនិមិត្តបានត្រូវព្រោះនេះយកបញ្ញត្តិនិមិត្តរូបរាងសន្តានរបស់កសិណជាដើមណាតែមិនមែនជាគតិនិមិត្តទេនឹងអារម្មណ៍ដៃចុតិចិត្តកាន់យោមែនចឹងណានឹងគឺបញ្ញត្តិកម្មនិមិត្តចឹងលោកបញ្ជាក់នេះបញ្ញត្តិកម្មនិមិត្តចឹងមានតែចឹងហើយនេះអានឹងបញ្ញត្តិកម្មនិមិត្តនឹងបើរាប់វាចូលទៅក្នុងមានកម្មារម្មណ៍កម្មនិមិត្តអារម្មណ៍ចឹងមែនយ៉ាងនោះឬក៏មិនអត់តន់យល់ដែរកណាអានេះមានតែកម្មនិមិត្តទេកម្មនិមិត្តណាលោកបញ្ជាក់មកបញ្ញត្តិកម្មនិមិត្តតួបញ្ញត្តិនឹងបញ្ញត្តិនឹងជាកម្មនិមិត្តតារម្មណ៍អញ្ចឹងកម្មារម្មណ៍ហើយនឹងគតិនិមិត្តតារម្មណ៍អត់មានទេអត់ទេណាឬក៏បមញ្ហញាត្តកិតកម្ាមនិនមិិត្តមិត្តអញ្ចឹងអញ្ចឹងអូលោកម្ចាស់អឺកណាក្នុងឱកាសបន្តិចបើសិនជាពីរនឹងដាក់ថាអញ្ចឹងគតិនិមិត្តទាំងពីរនេះមិនមានប៉ុន្តែលោកដាក់ថាគឺមានតែបញ្ញត្តិកម្មនិមិត្តឬក៏មហាកតៈកម្មនិមិត្តតែប៉ុណ្ណោះអញ្ចឹងបានន័យថាអឺបញ្ញត្តិកម្មនិមិត្តនឹងហើយជាមួយនឹងមហាកតៈកម្មនិមិត្តនេះនៃដូចគ្នាឬមួយក៏ខុសគ្នាក៏មិនចាស់ទីហ្នឹងប៉ុណ្ណោះអរគុណពាក្យថាមហាកតៈលោកប្រើបានពីរយ៉ាងអញ្ចឹងប្រើមហាកតៈនិមិត្តក៏បានហៅថាបញ្ញត្តិកម្មនិមិត្តក៏បានពាក្យថាមហាកតៈនិមិត្តនឹងមានន័យថានិមិត្តរបស់មហាកតៈចិត្តហ្នឹងណាមហាកតៈចិត្តមាននិមិត្តអីមកជាអារម្មណ៍កណាអញ្ចឹងគុនម្ចាស់អញ្ចឹងនៃទាំងពីរហ្នឹងពីរម៉ាត់ហ្នឹងគឺនៃតែមួយអញ្ចឹងគុនម្ចាស់បានន័យថាពីរហ្នឹងស្មើគ្នាយើងប្រើមួយណាក៏បានគុនម្ចាស់បើដាក់ពាក្យរីបានន័យថារីបានន័យថាស្មើគ្នាមែនទេគុនម្ចាស់ត្រូវហើយចក្រោរឺបញ្ញត្តិនិកម្មនិមិត្តហើយនឹងមហាកតៈនិមិត្តហ្នឹងដូចតែគ្នាគេដាក់រឺនឹងចក្រោឥឡូវយើងមកមើលពាក្យនេះថាអាការសានញ្ញចាយតនៈកុសលជាអារម្មណ៍របស់វិញ្ញាណញ្ញចាយតនៈនេះបើគិតជានិមិត្តវាជាអីក្នុងនិមិត្តទាំង3វាជាអីអាការសានញ្ញចាយតនៈកុសលនេះជាអីជានិមិត្តអីហ្នឹងជាបញ្ញត្តិនិមិត្តចក្រនឹងនិមិត្តទាំង3ញោមវិភាគមើលចូលនិមិត្តអីហ្នឹងចូលមួយណាចូលកម្មនិមិត្តអញ្ចឹង
កម្មនិមិត្តចែកជាពីរមែនទេកម្មនិមិត្តមានអីខ្លះកម្មនិមិត្តមានដូចអីនេះឧបលទ្ធស្អីគេឧបការណៈស្អីគេឧបលទ្ធៈឧកម្មនិមិត្តបនិងឧបការណៈណាណាមួយទៀតឧបការណៈកម្មនិមិត្តអានេះវាបើគិតទៅអឺมันមានបញ្ញត្តិទេมันមានបញ្ញត្តិទេអញ្ចឹងមានន័យថាវាចូលក្នុងន័យដាក់ថាឬនឹងតាមពិតគួរតែប្រានឹងវិញមិនត្រូវណាអាត្មាមកើលន្លពែាក្ងយឬនឹងវាដូចពាក្យដូចខ្ញុំថាឬនឹងឬវាជាន័យតែមួយអាចជាវេយ្យវចនៈសព្ទនឹងមានន័យថាមួយទៀតពីព្រោះលើកលើកថាបញ្ញត្តិកម្មនិមិត្តអញ្ចឹងមានន័យថានិមិត្តនឹងវាជាបញ្ញត្តិបញ្ញត្តិនឹងទៅហៅដូចជាកសិណដូចជាអាកាសដូចអីហ្នឹងគេហៅថាបញ្ញត្តិប៉ុន្តែនេះវិញ្ញាណអញ្ចាវណវិបាកវាមានអាការសានអញ្ចាយតនៈកុសលអញ្ចឹងអាការសានអញ្ចាយតនៈកុសលមិនមែនជាបញ្ញត្តិទេវាជាបរមត្តមិនអញ្ចឹងហ៎វាជាបរមត្តអញ្ចឹងមានន័យថាវាជាមហាកតនិមិត្តហើយវាមានមហាកតចិត្តមកជាអារម្មណ៍មិនមែនមានបញ្ញត្តិកម្មនិមិត្តមកជាអារម្មណ៍ទេអញ្ចឹងកាលនេះបើសិនជាចូលនៅក្នុងនិមិត្ត3វាចូលនៅក្នុងពាក្យថាមហាកតៈមហាកតៈនិមិត្តជាអារម្មណ៍អញ្ចឹងសួរតាមហាកតៈនិមិត្តនឹងជាអារម្មណ៍អីនៅអារម្មណ៍ទាំង3កាមារម្មណ៍កាមនិមិត្តកាអារម្មណ៍និងកតិនិមិត្តអារម្មណ៍យើងវែកញែកពាក្យហ្នឹងមើលទាំងក្នុងអារម្មណ៍មួយណាមិញនៅម្ចាស់អឺថនថាជាកម្មនិមិត្តនឹងដូចជាអត់មាននិមិត្តអីផងជាកម្មធម្មតានឹងជាគ្រប់កម្មអារម្មណ៍អញ្ចឹងអតីតកម្មនិមិត្តរបស់ចាស់ប្រុសនេះរបស់និមិត្តដូចជាដូចជាដែលលោកបកបានណាអានេះបើសម្រាប់អាត្មាយល់វិភាគតាមនេះវាចូលនៅក្នុងកម្មារម្មណ៍វិញមិនត្រូវណាព្រោះវាជាបរមត្តកម្មារម្មណ៍ជាសំដៅយកពួកចិត្តមិនចឹងហ៎យកកុសលចិត្តនិងអកុសលចិត្តហើយកម្មហ្នឹងមាន14យ៉ាងនៅក្នុងហ្នឹងមានគរុកម្មមួយដែរមិនចឹងហ៎គរុកម្ម មានអត់មានតែគ្រប់អត់តែណលាោកអត្រាមានគរុកម្មមានអចនកម្មមានអសនកម្មនិងកណតាកម្មគរុតាអាគរុកម្មសំដៅយកពួកមហាកតៈចិត្តទាំងឯងនិងផ្នែកកុសលអកុសលចំដៅយកអនន្តរយកម្មនិងនិយតមជ្ឈរតិអញ្ចឹងកលែងពួកឈានចិត្តទាំងអស់មហាកតៈចិត្តទាំងអស់ហ្នឹងគឺជាគរុកម្មផ្នែកកុសលណាណាកុសលកម្មហ្នឹងពួកកម្មចំដៅយកតែកុសលហ្នឹងអញ្ចឹងបើផ្នែកហ្នឹងវាដើរតួជាគរុកម្មមានមហាកតៈនិមិត្តមកជាអារម្មណ៍អញ្ចឹងមានបរមត្តមកជាអារម្មណ៍ហើយជាកម្មអារម្មណ៍តើនេះខ្ញុំឯកភាពអីឯងមកឯងអត់តន់ច្បាស់អត់តន់ឯងរហូតពិការរបស់អត់តន់ច្បាស់បើតាមយល់ឯងកើត
អែងកើតព្រោះនេះបើវាបញ្ញត្តិវាអត់ត្រូវណាយកបញ្ញត្តិកម្មនិមិត្តវាអត់ត្រូវព្រោះនេះមិនមែនបញ្ញត្តិផងនេះយកមហាកតាគ្នាឯងមកជាអារម្មណ៍ហ្នឹងតែបើការសានណតែញ្ចាយអ្នកត្រូវការសានណញ្ចាយយតនៈមានបញ្ញត្តិមកជាអារម្មណ៍តែនេះបរមត្ថមានបរមត្ថចិត្តមានចិត្តអ្នកឯងមកជាអារម្មណ៍អញ្ចឹងវាទៅជាតួចិត្តហ្នឹងឯងអញ្ចឹងកាមារម្មណ៍មានកុសលនិងអកុសលមកជាអារម្មណ៍តួកម្មទាំង4ហ្នឹងមកជាអារម្មណ៍តួចិត្តណាហើយកម្មនិមិត្តបើសិនជាសកម្មភាពបំហាកុសលធម្មតាសកម្មភាពកាន់ដបស្រាកាន់ដបងកាន់អីវៃប្រពន្ធកូនទៅបនឃើញរូបប្រសង្ឃអីជាដើមតែនេះវាអត់និមិត្តជាអញ្ចឹងអត់មានតាក់ទងនឹងឧបលទ្ធៈឬក៏ឧបករណៈបែបជាបរិវារក្នុងអីនោះអត់មានទេមានចិត្តសតមកជាអារម្មណ៍ចឹងមានតែកម្មវាអារជាម្មណ៍ការអារម្មណ៍ចឹងចឹងកណាកម្មអារម្មណ៍លោកម្ចាស់គ្រូអានៅក្នុងសភៅនេះអានវាទៅគេដាក់វាចូលក្នុងបញ្ញត្តិដែរចឹងឆ្ងល់ដែរណាអត់យល់ដែរគេដាក់ថាចំណែកអរូបកថាវង្គចិត្ត4មានបញ្ញត្តិគឺឬក៏មានមហកតកម្មគេប្រើពាក្យថាមហកតកម្មនិមិត្តធម្មអារម្មណ៍តាក់ទងទៅដោយនឹងអរូបកម្មដ្ឋានគឺមានកសិនុមាឃាតិកបញ្ញត្តិអកាសានញ្ចាយតនៈបញ្ញត្តិមានប្រើបញ្ញត្តិទាំងអស់បើយ៉ាងអនថេភវៈបញ្ញត្តិអាកិញ្ញតញ្ញាយតនៈបញ្ញត្តិដែលទទួលបានពីមនោទ្វារិកមរណៈសន្តិជវ័នក្នុងភពមុននាពេលចិត្តស្លាប់មកជាអារម្មណ៍អញ្ចឹងវារាប់ចូលក្នុងនិមិត្តទាំងអស់មិនចេះគ្រូមិនចេះវាមានទាំងបញ្ញត្តិមានទាំងបរមត្ថដូចណានិយាយមិញហ្នឹងវានិយាយពីអាការសានញ្ចាយតនៈកុសលព្រោះបើនិយាយពីបញ្ញត្តិនៅក្នុងអរូបឈាន4ណាក្នុងអរូបឈាន4នៅក្នុងចិត្ត12ដួងនិយាយ12ដួងហ្នឹងវិញ្ញាណញ្ចាយតនៈហើយនឹងនេវសញ្ញានេសញ្ញាយតនៈមានបរមត្ថអតីតវិជារម្មណ៍ចំណែកអាការសានញ្ចាយតនៈមានបញ្ញត្តិជាអារម្មណ៍បញ្ញត្តិអីកសិនុខាដេមាកាសបញ្ញបញ្ញត្តិចំណែកអកញ្ញញ្ញាមានបញ្ញត្តិជាអារម្មណ៍ដែរហៅថាណដ្ឋិភវបញ្ញត្តិជាអារម្មណ៍ចឹងហ្នឹងចាចឹងកន្លែងនេះគេនិយាយចិត្តកណ6ាដយួងល់កណាយល់អញ្ចឹងដែរលោកចាគ្រូតែដល់ពេលគេថាអារម្មណ៍ដែលចិត្តស្លាប់ហ្នឹងទៅជាកាន់យកនិមិត្តវានេះជាបញ្ញត្តិទាំងអស់ទៅវិញអត់យល់ដែរអត់ពេលណីអញ្ចឹងវិញ្ញាណញ្ចាអារម្មណ៍ណាអស់សិនទៀតតាមចំការភាសាហ្នឹងភាសាដីកាឬក៏ភាសាអាចារ្យផ្សេងលោកពោលមកអញ្ចឹងបរមត្ថចូលទពីាក្យកកាណ្ដាលអញ្ចឹងពិបាកយល់ទៀតតើតាមតាមពីដើមមកតភិកពីដើមមកលោកសុកសុផៅមិនចឹងគ្រូអានចុះអានឡើងអានចុះអានឡើងឡងឡងសុកសុផលអានតាំងពីយល់រហូតដល់អត់ហ្នឹងហើយកណ្ណមុនមិនចឹងគ្រូតាតទៀតសិនអូខេសិនចឹងហ្នឹងវិលជាប់នៅហ្នឹងឯងឡើងទៅមុខឡើយតាឥឡូវវិភាគតែមួយហ្នឹងសិនពាក្យប៉ុណ្ណឹងសិនអញ្ចឹងយើងជ្រាវជ្រៅហ្នឹងឯងសុភាវៈហ្នឹងជ្រាវជ្រៅអញ្ច
ចឹងនៅក្នុងនេះយើងឃើញថាមានបរមត្តជាអារម្មណ៍មានកាមារម្មណ៍ហើយមិនមែនជាបញ្ញត្តិទេគឺបរមត្តប៉ន្តែយើងសួរថាតើតើនៅក្នុងកុសលវិបាកនឹងមិនសួរទេតើទៀតសួរនឹងជាប់ទៀតឡើយចាប់ត្រឹមប៉ុណ្ណឹងចូលវិញ្ញាណអញ្ញាតនៈកិរិយាមួយហ្នឹងហើយមានអាការសានញ្ញាយនៈកុសលមួយនិងកិរិយាមជាអារម្មណ៍ជាអតីតឬអារម្មណ៍ជាអារម្មណ៍អតីតក្នុងនេះវិញ្ញាណអញ្ញាតនៈកិរិយាមួយហ្នឹងមានអាការសានញ្ញាយនៈកុសលហើយនិងកិរិយាជាអារម្មណ៍ហ្នឹងហើយហេតុអីមានដល់តែ2ពីព្រោះព្រះអរហន្តលោកអាចមានព្រះអរហន្តលោកអស់កុសលហើយនៅពេលដែលលោកសម្រេចជាព្រះអរហន្តចិត្តរបស់លោកអត់ចាំបាច់ចម្រើនជាកិរិយាទេទៅជាអូតូម៉ាទិកបើលោកបានកាលពីបឋមជនលោកបានឈានណាជាកុសលនោះអរូបឈាននោះជាកុសលទាំងអស់ពេលសម្រេចជាព្រះអរហន្តហើយកុសលរបស់លោកដែរជាអូតូម៉ាទិកបដូរផ្លាស់ហ្មងផ្លាស់ចិត្តហ្នឹងទៅជាកិរិយាអញ្ចឹងបើលោកមានកិរិយាមកជាអារម្មណ៍បានជាកិរិយាចិត្តហើយកុសលដែលលោកធ្លាប់មានក៏លោកនៅតែអាចយកកុសលមកជាអារម្មណ៍បានដែរកុសលឡើងមានតែកុសលអាចជាអារម្មណ៍យកជាអារម្មណ៍បាននៅធម្មតាហ្នឹងហើយនៅមានកិត្តជាធម្មតាព្រោះអាហ្នឹងវាដូចជាយើងរឿងរ៉ាវកន្លងពីអតីតអញ្ចឹងណាយើងនឹងវារលត់ទៅហើយតែយើងនៅតែគិតបានតែមានទីបញ្ហាអីណាទីអត់តែញាតិញោមឆ្លាប់នៅស្រុកខ្មែរអញ្ចឹងឥឡូវនេះញោមទៅនៅបរទេសគេនិយាយពីរឿងស្រុកខ្មែរញោមនៅតែដឹងនៅតែគិតឃើញកន្លែងណាឆ្លាប់រស់នៅតែនឹកឃើញអញ្ចឹងទៅអាត្មាមកបួសច្រើនវស្សាណាគេនិយាយតែរឿងកន្លែងធ្វើស្រែកន្លែងធ្វើចម្ការដំណាំធ្លាប់ភ្ជួរធ្លាប់រាស់ដបដកធ្លាប់ស្ទូងនៅតែនឹកឃើញទាំងអស់ហ្នឹងសកម្មភាពរាប់លើកភ្លឺស្រែរាប់បរទេសដឹកកដាប់ណានៅតែនឹកឃើញទាំងអស់សកម្មភាពហ្នឹងមកវាយើងធ្លាប់ធ្វើតែបើអ្នកស្រែមិនធ្លាប់ម៉ែឪឲ្យដឹកកដាប់ឲ្យលើកភ្លឺស្រែឲ្យបរទេសទេក៏និយាយទៅសម័យមិនឃើញដែរព្រោះអត់ធ្លាប់ស្គាល់ហើយគាត់កើតអត់តាន់សម័យគេបកុយុនណាសម័យរទេសផ្សេងទៅអញ្ចឹងរឿងដែលយើងឆ្លាប់ឆ្លងកាត់យើងសិតតែអាចនឹកឃើញបានទាំងអស់សម័យញាតិញោមឆ្លងកាត់សម័យលំពតនិយាយរឿងលំពតអាត្មាអត់មានសម័យឃើញទេកើតបាត់តាន់នៅអាចឆ្លាប់ឆ្លងកាត់អញ្ចឹងយ៉ាងណាមិញអ្វីដែលលោកឆ្លាប់ឆ្លងកាត់លោកអាចយករបស់ហ្នឹងអារម្មណ៍ហ្នឹងមកចិត្តហ្នឹងមកជាអារម្មណ៍វិញបានហ្នឹងហើយដោយកុសលហ្នឹងទៅយកកិរិយាមកជាអារម្មណ៍អត់បានទេតែកិរិយាយកកុសលមកជាអារម្មណ៍អត់បានព្រោះអីព្រោះកុសលវាអត់ដែលឆ្លងកាត់ចិត្តព្រះអរហន្តទេណាអញ្ចឹងទៅយកព្រះចិត្តរបស់ព្រះអរហន្តដែលជាវិញ្ញាណអញ្ញាយកលោកអត់ដែលហើយយើងអត់ដែលធ្លាប់ចម្រើនបានក៏មិនអាចយកមកជាអារម្មណ៍បានទេនឹងអញ្ចឹងខ្លួនឯងនឹងបាន2បានអាការសានញ្ញាយតនៈកុសល1និងកិរិយា1ណាអញ្ចឹងការដែលលោកចម្រើននៅជាកុសលហ្នឹងបានអាការសានញ្ញាយតនៈជាកុសលនឹងធ្លាប់បានក៏មានហើយដែលលោកបានទៅជាព្រះអរហន្តកិរិយាក៏លោក
យកកិរិយាវាទៅជាបដូរទៅជាកិរិយាអស់ហើយចឹងអាការសានណចាយហ្នឹងក៏ទៅជាកិរិយាដែរហ្នឹងចឹងនៅតែយកបានទាំងពីរតែបច្ចុប្បន្នលោកមានតែមួយឯណាមានតែកិរិយាតែមានតែមួយប៉ុណ្ណោះវិញ្ញាណញ្ញចាយតនៈក៏កិរិយាអាការសានញ្ញចាយយតនៈក៏កិរិយាជាតិរបស់លោកចិត្តរបស់លោកជាកិរិយាតែម្យ៉ាងប៉ុណ្ណោះណ៎អូឃើញញោមសុភីលើកដៃយកអាត្មាភ្លេចមើលមិញញញោមសួរសុភីកណាស្វាគមន៍លោកចាស់កណាឆ្លងតាំងពីអាកន្លែងលោកចាស់លើរឿងកតិនិមិត្តម្លេះលោកចាស់កន្លែងកើតក្នុងក្រុមលោកនោះមានកតិនិមិត្តពីរកតិនិមិត្តមួយនោះគឺបញ្ញត្តិតាមនិមិត្តហើយនិងមហាកតនិមិត្តថាលោកចាស់នៅក្នុងសភាដាក់ថារឿងអញ្ចឹងកន្លែងនោះចាស់គូមានប្រតិការថាប្រើពីរនឹងវិញព្រោះអីនឹងមើលដាក់រឿងចាំអាយថាពីរនោះដូចគ្នាអញ្ចឹងកម្មទាំងពីរនោះក៏ដូចគ្នាដែរលោកចាស់កតិនិមិត្តហើយនឹងអបញ្ញត្តិនិមិត្តកម្មនឹងហើយនឹងមហតនិមិត្តចង់កណាចង់សួរតាពីរនឹងអត់ដូចគ្នាទេលោកចាស់អូនឹងអត់ដូចមួយមានមហាកតៈជាអារម្មណ៍មួយមានបញ្ញត្តិមកជាអារម្មណ៍លោកចាស់ចឹងកន្លែងហ្នឹងនៅក្នុងសភើកែរឿងដាក់នឹងវិញលោកចាស់ហ៎ហ្នឹងហើយដាក់នឹងទៅបែរយើងគិតអភាសាខ្មែរយើងយើងថានេះកណាបើដាក់ឬបើន័យថាវាដូចគ្នាហ្នឹងអរគុណលោកចាស់លោកម្ចាស់គ្រូសុំឱកាសកលែងវិញ្ញាណញ្ញចាយតនៈកិរិយាហ្នឹងមានន័យថាលោកជាព្រះអរហន្តនៅក្នុងចិត្តទី2ហ្នឹងហើយម្ចាស់គ្រូហ្នឹងកណាអញ្ចឹងលោកអាចអាចចិត្តទី1ដែលជាកុសលហ្នឹងហើយចិត្តហើយនឹងកិរិយាក្នុងទី1ហ្នឹងលោកមកយកមកជាអារម្មណ៍បានទាំងអស់ណាលោកកអាញ្ចឹបងាគ្នរូលោកចុះបានបើចិត្តជនកកាណបាានសានអញ្ចាយតណាណាណាលោកបានហើយលោកបានកាបានបានជាកុសលដល់ពេលក្រោយមកទៀតលោកបានតែបានដែរបានតែការសានអញ្ចាយតណាមួយណាហ្នឹងហើយដល់ក្រោយមកលោកបានព្រះរហន្តលោកចម្រើនអរូបញ្ញាណទី2ដែលចម្រើនទៅលោកបានវិញ្ញាណអញ្ចាយតណាកិរិយាអញ្ចឹងលោកទៅយកកុសលដែលលោកធ្លាប់បានមកជាអារម្មណ៍ហើយនឹងកិរិយាដែលលោកបានផ្លាស់ប្ដូរជាទីកិរិយាមកហើយហ្នឹងក៏នៅតែជាកិរិយាដដែលអញ្ចឹងអាចិតទី1ហ្នឹងលោកបានសម្រេចវិញអាការសានញ្ញចាយតនៈកុសលហើយដល់ពេលលោកចម្រើនយកទី2លោកទៅជាព្រះអរហន្តទៅយកមូលអារម្មណ៍នឹងមកបានទាំងពីរហ្នឹងអញ្ចឹងគេកណាអានុវេបើលោកបានប្រមាណថាលោកអត់ទាន់បានសម្រេចអរូបឈានទេសម្រាប់តែលោកបានសម្រេចជាព្រះអរហន្តដូច្នេះលោកបានពញ្ញាណញ្ញាយតនៈអស់លោកចាប់ផ្ដើមចម្រើនសាជាថ្មីប្រមាណថាលោកអត់ដែលបានសោះណាលោកចម្រើនអរូបឈានអញ្ចឹងអរូបឈានរបស់លោកអត់មានកុសលទេមានតែកិរិយាសត្វអញ្ចឹងអរូបឈានទី1ក៏កិរិយាអរូបឈានទី2ក៏កិរិយាអញ្ចឹងវិញ្ញាណញ្ញាយតនៈហ្នឹងមានតែកិរិយាជាអារម្មណ៍ពួកកុសលលោកអត់ធ្លាប់បានផងលោកអត់មានតែវិចារណាកុសលទេអូតន់ណែចាណាតើលោកតបបានបឆ្លងកាត់
អញ្ចឹងលោកដល់ពេលលោកបានអាទី2ហ្នឹងលោកអាចមើលធ្លុះទៅពពួករូបព្រំអីបានដឹងថាអារម្មណ៍រូបព្រំមិនមិនបានទេអញ្ចឹងគ្រូបានបើតើលោកបានគិតយល់បានប៉ុន្តែមិនមែនទៅគិតទៅដល់ចិត្តគេបានទេគ្រាន់តែយល់តាមតំណងទ្រឹស្ដីមេរៀនហ្នឹងលោកអាចយល់បានដូចយើងអញ្ចឹងយើងយល់ថាអញ្ចឹងរូបព្រំប្រកាសជាអញ្ចឹងតាមមេរៀនតាមការសម្ដែងធម៌របស់ព្រះអរហន្តទាំងឡាយលោកស្ដាប់ធម៌របស់អីលោកយល់បានតំណងអញ្ចឹងតែលោកមិនមែនទៅដឹងចិត្តរបស់រូបព្រំអីកាទេយល់តាមមេរៀនបាទកណ្ដាលជាគ្រូតោះទៅទៀតញោមយល់បានទេញោមខ្លាញ់ចំណុចហ្នឹងខ្លាញ់វិញ្ញាណនិងចាយណកិរិយាអីទេលោកគ្រូលោកចាស់គ្រូទៅមុខតិចតិចអូនទៅចាស់គ្រូអូននៅលោកម្ចាស់ចាំកណាស្ដាប់ឡើងវិញច្រើនសារទីអរគុណណាលោកចាស់ទៀតតួនបានតិចតិចនេះតាន់បានញញឹមស្លោតមកចាស់គ្រូចេះចាស់គ្រូបញ្យលម្ដុំឲ្យសត្វហ្មងកណាសួរຕົកម្ដុំនឹងថតຕົកចាស់គ្រូខាចាស់ខាឡើយចាស់គ្រូចាថ្មបញ្យលម្ដងម្ដុំតែមានម្ដងទីដុំណាគេមានលោកអូនសួរមកដាច់អាម្ដុំហ្នឹងកណមាពីដុំណាដុំសោះនេះបងជឿហេណែលោកសួរធ្វើម៉េចបើលោកឆ្ងល់ហើយមិនចង់ឲ្យលោកសួរម៉េចលោកសួរដើម្បីច្បាស់ហ្នឹងហើយកណាចង់ទេចង់ឲ្យចាស់គ្រូសុតហ្មងចឹងទៅដើម្បីកណាថតទៅកណាខាចុះខាឡើងកន្លែងហ្នឹងចាស់គ្រូចាស់គ្រូចឹងបានន័យថាវិញ្ញាណអញ្ចាយតនៈកិរិយាមួយហ្នឹងមានអារម្មណ៍ពីរមានអាកាសាអញ្ចាយតនៈកុសលនឹងអីនឹងកិរិយាការសានញ្ញាចនៈកិរិយានឹងអាការសានញ្ញាយតនៈកិរិយាជាអារម្មណ៍អញ្ចឹងមានអារម្មណ៍ពីរលោកម្ចាស់គ្រូត្រូវកន្លែងហ្នឹងបអរំពីអាខ្ជិលសេពាក្យអាការសានញ្ញាចាំវគ្គនេះសិតពីរអស់ញោមរំពីរសល់របស់លោកអត់មានអានេះមានអារម្មណ៍មួយឥឡូវណាញោមឥឡូវពីរមានអារម្មណ៍មួយអានេះមួយមានអារម្មណ៍ពីរចៃអត់ដែរណានេះពីរតែអារម្មណ៍មួយគឺអាការសានញ្ញាចៃណកុសលហើយចំណែកវិញ្ញាណញ្ញាចៃណមួយតែមានអារម្មណ៍ដល់តែពីរណាអរគ្នាទាំងពីរមានអារម្មណ៍មួយមួយមានអារម្មណ៍ពីរកុសលមានតែមួយកុសលនឹងវិបាកមានតែមួយចំណែកកិរិយាមានពីរកណ្ណាចាប់បានចាស់ចៅវិញនឹងចាប់អត់បានណែចាំតែប៉ុណ្្នឹងបានណែណែកណ្ណាសូមសួរលោកម្ចាស់មួយត្រង់កន្លែងវិញ្ញាណញ្ញាយតនៈកិរិយាមួយនេះលោកគឺបានសម្រេចជាព្រះអរហន្តហើយអញ្ចឹងនៅពេលដែលលោកចង់ចម្រើនបន្តទៀតលោកត្រូវចាប់យកអាកាសានัญចាយតនៈកុសលមកជាអារម្មណ៍ម្ដងទៀតណាលោកចាស់ខ្លាញ់ហ្នឹងហ្នឹងហើយចាប់ចម្រើនម្ដងទៀត
ែលោកបានលោកនៅប្រតិជនដល់ពេលលោកចង់ចម្រើនតណាលោកយកកុសលមិនតាមពិតនៅពេលដែលយកកុសលហ្នឹងយកមិនតាន់បានទេតាមពិតទៅបើសិនជាលោកបានតែទី1នេះដល់ពេលចូលចម្រើនចាប់ផ្ដើមចម្រើនហ្នឹងអាការវិញ្ញាណអញ្ចាញណាមិនតាន់កើតណាអានេះតើតើកើតសិនបានយកទី1នេះមកជាអារម្មណ៍បានណាបើមិនតាន់កើតទេលោកគ្រាន់តែពិចារណាវិចារណាហ្នឹងមិនវិញ្ញាណអញ្ចាញណាអ្នកវិចារណាទេគឺមហាកុសលចិត្តអ្នកវិចារណាទេមហាកុសលចិត្តអ្នកវិចារណាវិចារណាហើយបានលោកឃើញទោសរបស់អាការសាណញ្ចាញអ្នកកុសលបានចាប់ផ្ដើមបដិបត្តិហ្នឹងហើយលោកចាប់ផ្ដើមចូលអាការសាណញ្ចាញណាដោយវស័យឲ្យស្ទាត់ជំនាញបានលោកចាប់ផ្ដើមបដិបត្តិបដិបត្តិហ្នឹងមិនមែនយកអាការសាណញ្ចាញអ្នកកុសលមកជាអារម្មណ៍ទេលោកបដិបត្តិនៅវិញ្ញាណណាំងអនន្តាំងយកវិញ្ញាណមិនមែនទីបំផុតតែវិញ្ញាណទីបំផុតសម្រេចហើយសម្រេចហ្នឹងគឺជាវិញ្ញាណអញ្ចាញនកិរិយាដល់បានហើយបានលោកទៅយកអាទី1ហ្នឹងមកជាអារម្មណ៍បានតោះនេះយកឡានយកញ៉ាំត្រីរ៉តកណាលោកម្ចាស់គ្រូកណាចង់ពន្យល់វិញដោយកណាពន្យល់កើតឲ្យលោកម្ចាស់មុនទៅទៀតដល់ចាំកណាស្ដាប់ដល់ទៀតតាពេលទេតាតាពេលអឺមិនយល់ទេចឹងទៅមុតទៅទៀតទៅទៀតទៅយល់អត់បងបើកន្លែងចាស់មិនតន់យល់ផងអឺលោកគ្រូខ្ញុំចង់ពន្យល់លោកម្ចាស់ឲ្យពីដឹងកម្រិតខ្ញុំមិនដឹងចាប់ផ្ដើមពីតាណាមកចាំមើលអើបងចង់ពន្យល់ឲ្យលោកម្ចាស់គ្រូយល់វិញហ៎ឲ្យដឹងថាខ្ញុំនឹងយល់បានប៉ុណ្ណាអញ្ចឹងណាលោកគ្រូហ្នឹងហើយចឹងចង់ពន្យល់ម្ចាស់គ្រូវិញមើលសាកពន្យល់តិចមើលចឹងតាពេលពន្យល់លោកម្ចាស់គេចង់ប្រាប់លោកម្ចាស់ថាខ្ញុំនឹងបានយល់បានប៉ុណ្ណាដែលលោកម្ចាស់និយាយប៉ុណ្ណាខ្ញុំចាប់បានប៉ុណ្ណាអញ្ចឹងណែនិយាយមកចឹងអឺលោកម្ចាស់មិញហ្នឹងលោកម្ចាស់ថាវិញ្ញាណអញ្ចាយតនៈកិរិយាហ្នឹងអត់ស្ទាន់បានចាប់យកអាកាសាអញ្ចាហ្នឹងយតនៈហ្នឹងមកជាអារម្មណ៍ទេអត់ស្ទាន់បានកើតជាអត់ស្ទាន់បានជាព្រះអរហន្តទេមិញតើតែគ្រាន់តែយកអាកាសាអញ្ចាយតនៈហ្នឹងចម្រើនបន្តទៀតអញ្ចឹងលោកម្ចាស់ហ្នឹងហើយក្នុងពេលដែលបដិបត្តិនៅពេលដែលលោកមិនតាន់នៅពេលដែលសម្រេចជាព្រះអរហន្តហ្នឹងលោកអត់តាន់បានវិញ្ញាណអញ្ចាយតនៈទេហ្នឹងឧទាហរណ៍ណាអត់តាន់បានទេអញ្ចឹងនៅពេលដែលលោកចម្រើនក៏មិនតាន់មានអាការសាណញ្ចាយតនៈអត់តាន់មានវិញ្ញាណអញ្ចាយតនៈយកអាការសាណញ្ចាជាអារម្មណ៍បានទេព្រោះវិញ្ញាណអត់តាន់កើតតើណាអញ្ចឹងសួរថាតើមានដោយចិត្តអីគឺមហាកុសលចិត្តដែលយកមកជាអារម្មណ៍ហ្នឹងហើយលោកចូលអាការសាណញ្ចាយតនៈមកជាចូលមិនចូលជាអារម្មណ៍ទេចូលជាហ្នឹងតែម្ដងវឹកហាត់ដោយស្ទាត់ក្នុងវស័យទាំង5ហើយបានលោកបន្តវិញ្ញាណណញ្ចាអញ្ចឹងហ្នឹងហើយត្រូវហើយយល់ប៉ុណ្ណឹងបាន
កណាលោកម្ចាស់និមន្តបន្តទៀតលោកម្ចាស់កណាចាំស្ដាប់មសាទៀតណាណាំតាកណាមែនទេញោមញោមខ្លះថាបាក់សួរទៀតណាបាក់សួរទៅមុខទៀតចឹងឥឡូវស្ដាប់ឡើងវិញទៅយល់ច្បាស់ជាងហ្នឹងតាអាចូលទៅចំណុចសញ្ញាទី3នេះគឺនេវៈសញ្ញានេសញ្ញាយតនៈកុសល1វិបាក1មានអកញ្ញាញាយតនៈកុសលជាអារម្មណ៍អតីតហ្នឹងហើយអញ្ចឹងកន្លែងនេះ2មានអារម្មណ៍1ដូចគ្នាដែរណានេវៈសញ្ញានេសញ្ញាយតនៈកុសលនិងវិបាកមានអកញ្ញាញាយតនៈកុសលអញ្ចឹង2ដូមានអារម្មណ៍1ញោមយល់ចំណុចវិញ្ញាណអញ្ញាយតនៈកុសលនិងវិបាកកន្លែងនេះយល់ដូចគ្នាណាយល់ដូចគ្នាមើលញោមណាស្ម័គ្រចិត្តម្នាក់ពយល់កន្លែងនេះបន្តិចមើលមិញវិញ្ញាណអញ្ញាយតនៈកុសលអ្នកយល់ហើយឥឡូវចូលនៃវសញ្ញាញាសញ្ញាយតនៈថ្មចង់ដឹងញាតញោមបន្តិចមើលយល់បានប៉ុណាចេញលើកដៃញោមបុចគីញោមបុចគីរៀងយល់ច្រើនហើយឈ្មោះកណាបយលកើតទេចាស់គ្រូអើយកណាគ្រាន់តែដឹងថាអីអីកិរិយាមានអារម្មណ៍ពីរតែកុសលនិងវិបាកមានអារម្មណ៍មួយកណាចាំថាអញ្ចឹងហ្នឹងហើយចាំអញ្ចឹងហើយឥឡូវហ្នឹងមេសភៅថាអញ្ចឹងហើយវាយល់មូលហេតុតិចមកចាប់ផ្ដើមរៀនពយល់ឲ្យហើយទៅតិចទៀតបងរតនៈជ្រើសរើសឲ្យធ្វើគ្រូបរៀនណាពយល់គេមិនកើតក្រុមហ៊ុនកើតទេលោកចាស់កណារនេះពយល់មិនកើតលោកចាស់កណារយល់អត់ច្បាស់ចឹងសូមបងប្អូនអ្នកផ្សេងចាស់នេះតែឲ្យខ្ញុំចន់ហេងពយល់ខ្ញុំចន់ហេងចាស់កណារនេះវិញកណារដូចចង់ឲ្យលោកប្អូនពយល់វិញលោកប្អូនយល់ច្រើនជាងកណារលោកចាស់ភេចាក់ក្រោយកណារយល់ផងណាចាក់ក្រោយកន្លែងនៃវគ្គសញ្ញានេះសញ្ញាយតនៈកុសលហ្នឹងអាហ្នឹងដួងទី4ហ្នឹងមែនអត់ចាក់ក្រោយហ្នឹងដួងទី4ហ្នឹងដួងទី4ហ្នឹងកន្លែងហ្នឹងបើកណារយល់កណារយល់ថាវាយកវាយកអារម្មណ៍ដួងទី3ចាក់ក្រោធ្វើជាអារម្មណ៍ដែលទូលអិតប្រណិតប្រណិតរហូតដល់វាឡើងទូលទៅចាក់ក្រោល្អិតចាក់ក្រោឲ្យលោកប្អូនវិញបានចុះប
បានឡងចាស់អត់ឡើងឡើងទៅជាខ្យល់ហើយមកជន់ទេថាញ៉ាំសំអែលញ៉ាំសំអែលើកដៃមកជួយពយល់តិចកណាលោកម្ចាស់កណាអត់ពយល់ទេខ្ញុំកណាឆ្ងល់កូនម្ចាស់កណាអត់អត់ចេះហងកូនកណាកណាឆ្ងល់ផងសួរកូនម្ចាស់ផងនេះឡើងថាអឺមួយនៃវគ្គសញ្ញាសញ្ញាយតនៈកុសលវិបាកមួយកុសលវិបាកមួយហ្នឹងមានអាកញ្ញាយតនៈកុសលជាអតីតរមអាជាអរំតៃអតីតមួយទៀតនៃវគ្គសញ្ញានៃវគ្គសញ្ញានីសញ្ញាយតនៈកិរិយាហ្នឹងមួយហ្នឹងមានអាកញ្ញាអាកញ្ញាកុសលនិងកិរិយាជាអតីតរមអតីតអតីតរមអញ្ចឹងបានន័យថាន័យពីរហ្នឹងចង់និយាយថាឃ្លាពីរហ្នឹងចិត្តពីរដួងហ្នឹងមានអារម្មណ៍តែមួយអញ្ចឹងបានន័យថាន័យវគ្គសញ្ញានីសញ្ញាវិបាកមួយហ្នឹងស្មើនឹងន័យវគ្គសញ្ញារតយតនៈកិរិយាមួយអាហ្នឹងអារម្មណ៍ហ្នឹងពីរហ្នឹងវាស្មើនឹងអារម្មណ៍តែមួយមែនលោកគុណម្ចាស់ពីរអារម្មណ៍រួមគ្នាហ្នឹងស្មើតែមួយមែនគុណម្ចាស់ទីមួយក៏អារម្មណ៍ទាំងពីរហ្នឹងវាដាច់គ្នាគុណម្ចាស់កណាឆ្លោះមេរៀនណាកណាអត់ដឹងថាយ៉ាងម៉េចដោយសារមួយដាក់កុសលជាអារម្មណ៍អតីតមួយទៀតកុសលជាកិរិយាជាអតីតជាអតីតអារម្មណ៍ប៉ុន្តែដួងទាំងពីរហ្នឹងគឺមានអារម្មណ៍រួមគ្នាអញ្ចឹងមកន័យថាដួងទាំងពីរហ្នឹងក៏តែដួងទាំងពីរពីរហ្នឹងបានរួមគ្នាបានចេញតែមួយឬមួយក៏ចេញម្ដងដាច់ពីគ្នាគុណចាស់កណាអរគុណហ្នឹងពីរផ្សេងគ្នាកុសលមួយកិរិយាមួយអារម្មណ៍ពីរកុសលមួយកិរិយាមួយដែរលើគេហ្នឹងគេដាក់ថាកុសលជាអារម្មណ៍ហ្នឹងអារម្មណ៍មួយណែគេដាក់កុសលមួយអាកិរិយាមួយអាចដូចគ្នាទេកុសលផ្សេងកិរិយាកណាសំកាប៉ុន្តែកណាគុណម្ចាស់ពយល់វគ្គមុនគុណម្ចាស់ថាទាំងពីរហ្នឹងគឺអារម្មណ៍រួមគ្នាអញ្ចឹងມັນកណាឆ្ងល់គុណម្ចាស់កណាសំស្វែងគុំលោកម្ចាស់គ្រូកណាចង់សាក់ពយល់សាក់មើលនេវសញ្ញានេសញ្ញាយតនៈកុសលនឹងវិបាកនឹងគាត់យកចាប់យកចិត្តអាកញ្ញាយតនៈដែលជាឌួងទី3នោះមកជាអារម្មណ៍មកជាអារម្មណ៍នឹងដូចនឹងវិញ្ញាណអញ្ចាយតនៈអញ្ចឹងឯងគាត់ចាប់យកអាកាសានអញ្ចាយតនៈមកជាអារម្មណ៍ពីរនឹងគឺដូចគ្នាគឺចិត្តពីរនឹងចាប់យកចិត្តដួងទី3ហ្នឹងមកជាអារម្មណ៍អញ្ចឹងហើយចម្រើនទៅបាននេវៈសញ្ញានេសញ្ញាយតនៈកិរិយាហ្នឹងជាចិត្តកិរិយាហ្នឹងគឺបានសម្រេចហើយលោកម្ចាស់ហ្នឹងកណាយល់ឃើញអញ្ចឹងអាហ្នឹងតាមបើគិតពេលដែលចម្រើនហ្នឹងវាមានចាប់យកអារម្មណ៍ហ្នឹងទេវាចាប់យកពាក្យអេតាំងអេគេឯតាំងសន្តាំងមានន័យថាសភាពស្ងប់មរយល់មិនហ្នឹងយកចង្វាក់បញ្ចូលប៉ុន្តែគ្រាន់តែកិច្ចនៃការបប្រតិបត្តិហ្នឹង
វាមិនមែនទៅចម្រើនអារម្មណ៍អាទី3នឹងតែមកទេមានន័យថាក្នុងពេលដែលបដិបត្តិហ្នឹងគឺវាឃើញទុះអាទី3ហ្នឹងហើយចាប់យកនៅសភាពស្ងប់មានន័យថាណេវសញ្ញានីសញ្ញាសំបីតសញ្ញាថាមានក៏ថាមិនមានដែរនៅក្នុងនោះហើយចម្រើនថាអេតាំងសន្តាំងអេតាំងបណៃតាំងអញ្ចឹងទៅចម្រើនរហូតអញ្ចឹងទៅរហូតដល់លោកបានសម្រេចអាហ្នឹងទៅដល់ពេលលោកសម្រេចទៅអាទី3ហ្នឹងដែលលោកធ្លាប់មាននោះដែលជាកុសលនោះដល់តួជាអតីតរមនោះវាមកឯងនឹងឯងវាលោកធ្លាប់បានពីមុនមកឯងនឹងតែពេលដែលចម្រើនមិនយកអាហ្នឹងមកទេនឹងបើតាមគិតដល់ម្ចាស់គ្រូពយល់គណៈចាប់បានហើយចេះវិញមែនលោកម្ចាស់ចាស់មែននៅពេលដែលលោកចម្រើនដើម្បីឲ្យបានល្អជាងនឹងជាងនឹងត្រូវចាប់យកអានេះនេវសញ្ញានីសញ្ញាយតនៈនឹងវាមានអារម្មណ៍វាមានន័យថាវាឃើញសភាពសំបីតែសញ្ញាក៏ថាมันមានក៏ថាมันមាននៅក្នុងអាកិញ្ញមានន័យថាវាឡើងមកតង់ទៀតវាឃើញទុះរបស់អាកិញ្ញនឹងឯងកណាវាទៅអានេះទៅអានេះវិញមិនតែចេះនៅក្នុងនេះមិនត្រូវយកទីតាំងអញ្ចឹងនិយាយទៅបើពាក្យសម្រាប់ត្រូវយកទីតាំងចិត្តរបស់អាកិញ្ញសញ្ញាយតនៈនឹងយកមកជាអារម្មណ៍សិនអតីតអោះបានទៅឆោងចាប់យកអីដែលលោកម្ចាស់និយាយមិញហ្នឹងស្អីវិញ្ញាណមកអត់ឃើញឲ្យល្អិតផងឲ្យវាស្លាស់ហ៎ចង់និយាយថាមិនដូចយើងថាឆោក៏បានក៏ពិតសម្រាប់តែសម្រាប់ក្នុងអាកិញ្ចញ្ញាយតនៈកុសលហ្នឹងលោកសម្រាប់តែលោកជាបុថុជនធម្មតាទេតែលោកឃើញទុះនៅក្នុងហ្នឹងលោកចាប់ដាំចម្រើនទៅមួយទៀតលោកពិចារណាទៅលើថាអានឹងវាមានសភាពដូចថាវាអាចធ្លាក់ទៅអាក្រោមវិញអញ្ចឹងលោកចាប់តាមចាប់យកនេវសញ្ញានេះសញ្ញាដោយបរិកម្មអេតាំងសន្តាំងអេតាំងបណៃតាំងណៅមិនយល់មិនចាស់គ្រូជួយទៅនឹងតិចណាអត់សូវច្បាស់ហើយអញ្ចឹងស្ដាប់ដល់ជួយរួមបន្ថែមចាស់គ្រូកណាសូមអាកាសសានកណាមិញនឹកឃើញហើយតាត្រូវអត់កណាសសេបនៃវគ្គសញ្ញានេះសញ្ញាយតនៈចិត្តនឹងចាប់យកអកិញ្ញញ្ញាយតនៈឈានមកជាអារម្មណ៍បានសេចក្តីថាអ្នកចម្រើនអរូបឈានទី4ហ្នឹងចាស់គ្រូគាត់បង្អោនចិត្តទៅរកអកិញ្ញញ្ញាយតនៈចិត្តមកជាអារម្មណ៍ដោយបរកម្មថាអារម្មណ៍ដកបរកម្មថាអេតាំងសន្តាំងបណៃតាំងចាស់គ្រូល្អិតអឺប្រណិតអេតាំងសន្តៈសន្តាំងអេតាំងបណៃតាំងលហោដតវិលអត់ចាក្រោលអត់រួចទៅបានលះនតិបញ្ញត្តិដែលឌួងទី3ចោលលះអរូបឈានឌួងទី3ហ្នឹងឲ្យស្ងប់ទៅលះនតិបញ្ញត្តិចោលគណាយល់ណាចាក្រោដឹងត្រូវអត់ទេឈានទី3ប្រណិតហ្នឹងលហោដល់អរូបឈានកើតឡើងដែលកើតជាអរូបឈានទី4ហ្នឹងចាស់ក្រោបានកន្លែងហ្នឹងបានលោកលះចោលដោយសារលោកនៅណាយអាឌួងទី3ហ្នឹងវារៀងវាមិនល្អិតដូចឌួងទី4ហ្នឹងចាស់ក្រោអញ្ចឹងលោកលះទី3ហ្នឹងចោលហ្នឹងកណ្ដាលយល់បានតែប៉ុណ្្នឹងចាស់ក្រោអានឹងបើវាឃើញទុះក្នុងអាទី3ហ្នឹងវាយកអារម្មណ៍នៅទី3ហ្នឹងអត់ដែរមិនបានវារួចចាក់ទុះតោះវាឆោងចាប់យកមួយទៀតវាទៅចាប់យកឲ្យផុតអានឹងទៅ
ប៉ុន្តែដល់ពេលលោកសម្រាប់ទៅគឺមានអានុងឯងដែលលោកធ្លាប់បានមកខ្ញុំគិតមើលថាញោមញោមនៅអានឹងជាទុកអដែលញោមយកអារម្មណ៍ជាទុកនឹងមកអដែលហើយឈ្មោះថាចាញ់ផុតពីទុកនឹងមកយកណត្តិវិបញ្ញត្តិនឹងបញ្ញត្តិឌុងទី3អស់លោកប្អូនកន្លែងហ្នឹងលោកចាស់គ្រូថាវាទៅអូតូទៅអូតូហ្មងណាអូតូតែថ្មើរចូលអញ្ចឹងអញ្ចឹងបានន័យថាកន្លែងហ្នឹងញ៉ាំបានទេនឹងតាកណែនេះមិនចាស់គ្រូអឺចេះអឺថ្មើរស្ដាប់ទៅអាចនឹងយល់ច្រឡំបន្តិចអញ្ចឹងវិលមកវិញថានៃសញ្ញានេះមិនមែនលោកទៅឃើញទៅអកញ្ញណាបើនៃសញ្ញាអត់តនកើតប៉ុណ្ណឹងខ្លួនឯងហ្នឹងចិត្តមហាកសលហ្នឹងហើយលោកចូលនៅក្នុងអកញ្ញហ្នឹងលោកឃើញទៅរបស់អកញ្ញហ្នឹងមិនមែនអានៃសញ្ញាដែលឃើញទៅទេព្រោះអត់តនបានទេណាដូចទីហោថាញោមឃើញទៅវត្តដាក់អញ្ចឹងហ្នឹងហើយក៏នៅណាយធុញទ្រាន់តែចង់ទៅនៅពេលហ្នឹងនេះអញ្ចឹងនៅក្នុងវិបស្សនាឬក្នុងសតិប្បដ្ឋានហ្នឹងតែឃើញទោសរបស់វត្តដាក់ហ្នឹងតែមានតន់ទៅនៅពេលណាហ្នឹងហើយអញ្ចឹងអីអ្នកឃើញមិនមែនតួលោកតរៈអ្នកឃើញទេដល់លោកតរៈហ្មងលែងឃើញទោសហើយដល់លោកតរៈមានតែពេលជាអារម្មណ៍បាត់តែតែឃើញទោសក្នុងមហាកសលក្នុងវិបស្សនាក្នុងសតិប្បដ្ឋាននេះក្នុងលោកយៈនេះអ្នកឃើញទោសមិនលោកតរៈអ្នកឃើញទោសនៃបញ្ញខណ្ឌអ្នកឃើញទោសនៃវត្តដាក់អីអញ្ចឹងដល់ដល់សម្រេចហើយលែងឃើញទោសហើយហ្នឹងហើយលែងឃើញទោសហើយដល់ផលហើយចម្រើនដល់ត្រើយហើយអញ្ចឹងដូចគ្នាដែរនៅក្នុងអកញ្ញចញ្ញាដែលលោកចម្រើនហ្នឹងលោកចម្រើនបានហ្នឹងហើយមុននឹងលោកឈានទៅដល់ឈានខាងមុខខាងមុខលោកសិតតែឃើញទោសខាងក្រៅហ្នឹងមិនលើមកឃើញក្រោមទេគឺឃើញហើយបានឈានទៅមុខទៀតឃើញក្រោមហ្នឹងថាឈានខាងក្រោមហ្នឹងដូចថាវិញ្ញាណអញ្ចាហ្នឹងមុនទៅដល់អកញ្ញចញ្ញាលោកឃើញទោសរបស់វិញ្ញាណអញ្ចាហ្នឹងបានចម្រើនអកញ្ញចញ្ញាដល់បានអកញ្ញចញ្ញាហ្នឹងឃើញទៀតវិចារណាក៏ដល់ឃើញទៀតថាតើអកញ្ញចញ្ញាហ្នឹងប៉និតនៅល្អនៅអស់នៅគុណធម៌ខ្ពស់យ៉ាងហ្នឹងមានទៀតដែរឬទេក៏ឃើញថាខ្លួនឯងហ្នឹងអត់តាន់ល្អពរផង់ទេអញ្ចឹងក៏ចាប់ផ្ដើមចម្រើនបន្តទៅទៀតតែអារម្មណ៍បើកញ្ញាញានេះអារម្មណ៍បើគេគឺណដ្ឋិភិវៈបញ្ញត្តិអូខេជាអារម្មណ៍ណែគេមានអារម្មណ៍បែបហ្នឹងតែក្នុងមេរៀនយើងអត់ចង់ផ្ដោតទៅលើកញ្ញាញាជាអារម្មណ៍អីអីទេមេរៀនរបស់យើងផ្ដោតថាវិញ្ញាណអញ្ចានេះមានអីមកជាអារម្មណ៍មានអាកញ្ញាយតនៈមកជាអារម្មណ៍អត់ចាំបាច់តន់ខ្វល់ថាកញ្ញនឹងមានអីជាអារម្មណ៍ទេព្រោះយើងអត់តន់និយាយមេរៀនបន្តនឹងនិយាយពីអារម្មណ៍បកាសានញ្ញានិងអកញ្ញចញ្ញាឥឡូវនេះគេនិយាយអារម្មណ៍របស់ចិត្តអរូបិឈានទី2មានអាទី1អាទី4មានអាទី3ញោមត្រូវគិតត្រឹមនឹងសិនបានណាកុំឲ្យច្រឡំអារម្មណ៍គ្នានឹងចឹងដូច្នេះនៅពេលដែលលោកឃើញទោសនៃអកញ្ញចញ្ញាយតនៈហើយបានលោកចម្រើនដូចញោមលើកមកអញ្ចឹងហ្នឹងអេតាំងសន្តាំងអេតាំងបណៃតាំងអីចឹងទៅនេះស្ងប់ពិតនេះសុខពិត
ចឹងដែលលោកចម្រើនទៅក៏បានអរូបឈានទី4ហ្នឹងដែលលោកចម្រើនហើយចិត្តហ្នឹងជាកុសលសម្ដៅយកបុត្រជនឬក៏សោតាសកទានាគីអញ្ចឹងទៅនឹងលោកនៅជាកុសលនៅឡើយនៅពេលដែលលោកបានហើយលោកអាចយកទី3មកជាអារម្មណ៍ទៅហើយហ្នឹងជាអតីតជាបរមត្ថហើយជានាមចិត្តហ្នឹងជានាមធម៌ហើយដល់វិបាកចិត្តរបស់លោកដែលជានៃសញ្ញានៃសញ្ញាយតនៈហ្នឹងនៅពេលនៅមនុស្សលោកបានចាប់យកអកញ្ញាញាយតនៈកុសលមកជាអារម្មណ៍ហ្នឹងអញ្ចឹងមិនមែនមានបញ្ញត្តិជាអារម្មណ៍ទេណែគឺមានកុសលមកជាអារម្មណ៍អញ្ចឹងកុសលហ្នឹងឯងគឺជាមហាកតនិមិត្តណែអើអត់ទៅកុសលហ្នឹងឯងគឺជាកម្មាអារម្មណ៍ដូចយ៉ាងនិយាយហ្នឹងជាគរុកម្មវាជានាមធម៌អត់មានបញ្ញត្តិទេនៃសញ្ញានៃសញ្ញាយតនៈកុសលនឹងអត់មានបញ្ញត្តិជាអារម្មណ៍ទេវាមានបរមត្ថមកជាអារម្មណ៍វិបាកក៏មានបរមត្ថមកជាអារម្មណ៍ដែរពីព្រោះអីព្រោះមេរៀនហេតុអីបានយើងនិយាយថាបរមត្ថព្រោះមេរៀនយើងកំពុងនិយាយអេកន្តៈឆៈចត្តានិមហកតេចិត្ត6ដួងមានមហកតៈមកជាអារម្មណ៍អញ្ចឹងសួរថាតើមហកតៈចិត្តជាបរមត្ថឬក៏ជាបញ្ញត្តិគឺជាបរមត្ថជានាមឬក៏ជារូបជានាមហើយបើកញ្ញាញាវាមានបញ្ញត្តិជាអារម្មណ៍អញ្ចឹងវាខុសមេរៀនយើងអាចនិយាយថានេវសញ្ញាបើទោះជាសភុសេថានេវសញ្ញានេសញ្ញាយតនៈកុសលនឹងហ្នឹងហើយមានអកញ្ញាញាយតនៈជាបញ្ញត្តិអាហ្នឹងក៏មិនអាចកាន់យកបានវាត្រូវហេតុផលក្នុងមេរៀនដាក់ថាចិត្តដែលទទួលមហាកតៈជាអារម្មណ៍ណាចឹងគឺវាទទួលមហាកតៈនឹងឯងជាអារម្មណ៍វិបាកក៏ទទួលមហាកតៈនឹងឯងជាអារម្មណ៍ចឹងជាបរមត្ថទាំងអស់អត់មានបញ្ញត្តិទេណែដែលកន្លងទៅហើយហ្នឹងហើយដល់ចំណុចមួយទៀតនៃសញ្ញានៃសញ្ញាយតនៈកិរិយា1មានអារម្មណ៍2អញ្ចឹង2មានអារម្មណ៍1 1មានអារម្មណ៍2កុនឹងវិមាន1កិមាន2អញ្ចឹងនៅពេលដែលលោកដូចមុនអញ្ចឹងនៅពេលដែលលោកសម្រេចជាព្រះអរហន្តក្នុងមុននឹងលោកសម្រេចព្រះអរហន្តនឹងលោកបានអកញ្ញាញាយតនៈកុសលនឹងលោកបានតែកុសលហើយកិរិយាអត់មាននេះលោកបានតែមួយនេះទេណាការដែលលោកនៅពុទ្ធជនឧទាហរណ៍លោកនៅពុទ្ធជនលោកបានរូបឈានទី3នេះហ្នឹងនឹងដោយគ្រូរបស់ព្រះអង្គណាមានឧទកតបាលារតបាហ្នឹងសតបារូបឈានខ្លះបានទីត្រឹមទី3ហ្នឹងជាងបានតែប៉ុណ្ណឹងបើគាត់នៅអាយុដល់ជួបព្រះអង្គមិនអាចប្រារហនបដូរទៅកិរិយាមិនតែគាត់ស្លាប់មុនព្រះអង្គទៅតែរូបព្រំបាត់ណាអញ្ចឹងនៅពុទ្ធជនបានអកញ្ញាញាយតនៈកុសលកិរិយានេះអត់បានទេហើយលោកសម្រេចជាព្រះអរហន្តទៅសម្រេចព្រះអរហន្តលោកចម្រើនអត់ចម្រើនទៀតទេនេះវសញ្ញានេះសញ្ញាយនៈកិរិយានេះអត់មានទេអត់មានសម្រាប់ព្រះអរហន្តទេលោកបានតែទី3នេះទេអញ្ចឹងកិរិយារបស់លោកដែលពិចារណាទី3មិនមែនទី4នេះពិចារណាទេនៅពេលដែលមិនតចម្រើនគឺលោកឃើញដោយមហាកិរិយារបស់លោកចារណាទៅឃើញថាអូអាទី3ហ្នឹងមិនតាន់ល្អលោកក៏ខាតឲ្យស្ទាត់ជំនាញក្នុងវិស័យលោកបានចាប់ផ្ដើមចម្រើន
ឃើញតោះទី3លោកចាប់ដាមចម្រើនទី4ហ្នឹងហើយពិចារណាអេតាំងសន្តាំងអេតាំងបណៃតាំងរហូតដល់ឈានហ្នឹងសម្រេចអរូបឈានទី4អរូបឈានទី4ហ្នឹងបានមកលែងជាកុសលហើយទៅជាអូតូម៉ាទិកទៅជាដៃស្វ័យប្រវត្តិគឺជាកិរិយាដល់កិរិយាអាកិញ្ចញ្ញាយតនៈដែលធ្លាប់ជាកុសលនេះវាលែងមានកុសលទៀតដាច់ដោយអូដាច់ដោយស្វ័យប្រវត្តិទៅជាកិរិយានេះផ្លាស់ទៅជាកិរិយានេះវិញណានេះផ្លាស់មកហើយទី3ហ្នឹងគឺផ្លាស់ទៅដោយឯងម្ដងណាដល់អញ្ចឹងអាទី4នេះបានទៅជាកិរិយាហើយមកចាប់យកកុសលដែលខ្លួនធ្លាប់បានការនៅពុទ្ធជនក៏បានផងហើយនឹងអាចពិចារណាដល់អាការសានញ្ញាអកញ្ញាញ្ញាកិរិយាដែលលោកផ្លាស់ប្ដូរជាតិជាកិរិយានឹងបានផងតន់ចាប់ហើយញញោមនឹងព្រះអរហន្តនឹងលោកបាននៅអាកន្លែងអាចិតទី4នេះលោកចាស់គ្រូហ៎គណាបានអាចិតទី4អូហ្នឹងស្រួលហើយអត់ស្រួលទេលោកចាស់ជ្រើសណាព្រះចាស់គ្រូគណាមិនមានតរៈទៀងដល់ពេលដល់ទៅចូលស្ដាប់អរគុណគណាចាំស្ដាប់សាថ្មីនឹងទៀតទៀតអត់អីកំចាស់គណៈគណៈសិកងលំចាស់ជិះអួយនៅក្នុងចិត្តហ្នឹងគឺមនុស្សតាមម្នាក់ឯងលោកគ្រូចាំមានដងជាវត្ថុជនពេលណាវត្ថុជនហ្នឹងអួយបានជាអួយនេះហើយចូលជាកិច្ចការហ្នឹងអាហ្នឹងជាអួយចាំមនុស្សម្នាក់ឯងលោកម្ចាស់ហ្នឹងមិនមនុស្សពីរនាក់ឯងមនុស្សម្នាក់អត់ពីរនាក់ឯងម្នាក់មុនដំបូងជាកុសលហ្នឹងជាកុសលហ្នឹងជាវត្ថុជនតទៅពេលលោកអើយតាំងយកនៃវាសញ្ញាគឺសញ្ញាវត្ថុកិរិយាហ្នឹងអាហ្នឹងជាអើយជាព្រះអរហន្តជាស្មារតីរបស់អើយទាំងស្ទាំងហ្នឹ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 ងហើយអរគុណអរគុណបងចាស់តាអញ្ចឹងទៅមកកណ្ណាញញោមឲ្យស្មុគស្មាញយូរពេកចាំស្ដាប់ដល់វិញឬក៏ចាំមកសន្តានាសួរសន្តានាក្នុងម៉ោងអំឡឹកមេរៀនថែមទៀតក៏បានឬក៏ស្ដាប់ដល់វិញថែមទៀតចុះសន្តានាអត់ចេញទៅទៀតខ្ញុំចាស់គ្រូសើចគ្រូវានិយាយអត់ចេញមកឯសន្តានាវាអត់ចេញអរគុណអរគុណអីទេក្នុងម៉ោងរៀនសួរតើបាក់អីសួរបញ្ញោមក៏ថាសួរមិនចេញអញ្ចឹងក៏មានតែទៅមុខតាអេកវិសតិវោហារេណាអេកវិសតិហ្នឹងគឺ21ចិត្ត21វោហារេហ្នឹងគឺមានន័យថាបញ្ញាវោហាវោហាហ្នឹងគឺជាយ៉ាងថាវោហាស័ព្ទដោយប្រសូតអញ្ចឹងព្រះអង្គសម្ដែងដោយវោហារទេសនាគឺសម្ដែងដោយបុគ្គលបញ្ញត្តិលើកពីមនុស្សពីសត្វពីបុគ្គលតួបញ្ញត្តិមានសត្វបុគ្គលអ្នកធ្វើបុណ្យហ្នឹងថាវោហា
ចឹងនៅក្នុងពាក្យវោហាសំដៅយកចិត្ត21ដែលមានបញ្ញត្តិជាអារម្មណ៍តែនៅក្នុងនោះឃើញ21ហ្នឹងគឺរូបាវិរៈចិត្ត15 15ហ្នឹងកុសល5វិបាក5កិរិយា5អាកាសានញ្ញាយតនៈ3អាកញ្ញចញ្ញាយតនៈចិត្ត3ណានេះបានចូលមកចំណុចដែលយើងត្រូវនិយាយរឿងបញ្ញត្តិតែម្ដងមុននេះនិយាយពីបរមត្តសតតែម្ដងអត់លាយបញ្ញត្តិទេនិយាយទៅចូលពាក្យបញ្ញត្តិតិចតួចប៉ុន្តែយើងមិញហ្នឹងក៏ផ្ដោតរឿងបញ្ញត្តិឲ្យសោះហ្នឹងហើយមិនរៀនកន្លែងមិញហ្នឹងអត់ផ្ដោតលើបញ្ញត្តិទេអញ្ចឹងនៅក្នុង21ហ្នឹងលោកចែកមកឲ្យនេះនេះលៃលោញញោមបាក់មើលមិញដែរនេះឡើងមើល slide វិញយល់អញ្ចឹង21នេះលោកចែកមកមួយវគ្គអានេះបើយើងដាក់2.1វាស្រួលមើលជាងនេះឡើងមើលទៅច្រឡំគ្នាមែនហ្នឹងឯងដាក់តែលោកចាដាក់2.1ព្រោះវាដោតនៃតែមួយវានៅជាមួយចំនួនទី2ទេលោកចាណា2.1ចេះតែមកឲ្យដឹងថាចេញវត្ថុឈាននឹងចេញមកពីប្រភពណានៅក្នុងអេកវិសតេវោហារេតដែរហ្នឹងក្នុង21ហ្នឹងលោកលើកពីបឋមឈាន3មកក្នុង21ហ្នឹងណាយកតែបឋមឈាន3មកនិយាយសិនតាមឈាន3គឺធម្មឈានអកុសលធម្មឈានវិបាកនិងបឋមឈានអកិរិយាក្នុង3ហ្នឹងមានអារម្មណ៍25អារម្មណ៍សត្វបញ្ញត្តិទាំងអស់ហ្នឹងញាតិញោមកសិណហ្នឹងក៏បញ្ញត្តិដែរមិនដាក់បញ្ញត្តិទាំងអស់អត់តែកសិណមួយអញ្ចឹងឯងលោកកំថាញាតិញោមឆ្ងល់ហ្មងកសិណមិនមែនបញ្ញត្តិទេគណៈសុំកមាតោលោកចាស់គ្រូកន្លែងហ្នឹង3.1ឬក៏2.1លោកចាស់គ្រូអ3តាដល់លេខ3ហើយញោមតាមវិញ3.1ណែដល់លេខ3តាបាយចាក់ចាស់ក្នុងថាយកចេញពីលេខ2មកកូនចាស់បានដាក់2.1ហ្នឹងហ៎ហើយដឹងថាហ្នឹងយកចេញពីកន្លែងណាមួយដាក់3.1បានន័យថានៅក្នុងលេខ3ហ្នឹងកូនចាស់ក៏ក្នុងលេខ3បំបីក្នុងលេខ3តាឥឡូវបញ្ញត្តិចឹងអារម្មណ៍25កសិណបញ្ញត្តិ1កសិណបញ្ញត្តិ10អសភៈបញ្ញត្តិ10កោថាសបញ្ញត្តិ1អានាបានបញ្ញត្តិ1វិយមនីបសត្វបញ្ញត្តិ1តុកិតសត្វតបញ្ញត្តិ1សកតសត្វតបញ្ញត្តិ1អញ្ចឹងនៅក្នុងកសិណទាំង10ណាអាត្មាមិនពិពណ៌នាលម្អិតទៅរឿងកសិណនេះទេណាញាតិញោមកសិណទាំង10មាននីលកសិណឬក៏អោទាតកសិណជាដើមក្នុងកសិណទាំង10ហ្នឹងអ្នកដែលចម្រើនអាចបានសម្រេចបឋមឈានបានធម្មជាតិអាចចម្រើនកសិណទាំង10ហ្នឹងណាមួយក្នុងបណ្ដាកសិណទាំង10ហ្នឹងបានបឋមឈានបានទាំងអស់ហ្នឹងហើយរហូតដល់អាសប10អាសប10ហ្នឹងមានអាសប50ប៉ោងអាសប4ខៀវហ្នឹងអាសប10ដែលគេដែលមានដាច់ដៃដាច់ជើងអញ្ចឹងតើអាសប50ប៉ោងហ្នឹងអាសប10មានតែរៀងឆ្អឹងអញ្ចឹងទៅសពទាំងអស់ហ្នឹងអ្នកដែលចម្រើនហ្នឹងគឺសត្វតែបញ្ញត្តិទាំងអស់
បញ្ញត្តិទៅលើអសពដែលមានភាពហើមប៉ោងនឹងឯងហើមប៉ោងហើមប៉ោងហើមប៉ោងនឹងឯងវិនិលកាំងវិនិលកាំងឬក៏លោហិតកាំងអសពដែលមានស្នាមឈាមប្លាក់ដែលឈាមស្នាមដោយគេកាប់គេអីហ្នឹងស្នាមសិតតែឈាមនៅលើខ្លួនស្រោចលើខ្លួនឯហ្នឹងអញ្ចឹងឃើញតួបញ្ញត្តិហ្នឹងចម្រើនទៅឈានចិត្តបឋមឈានក៏កើតឡើងនឹងហើយបច្ចេកទេសក្នុងការបដិបត្តិនឹងយើងមានអញ្ចឹងយើងមិនផ្ដោតលើបច្ចេកទេសទេអានេះបច្ចេកទេសមួយមួយច្រើនណាស់បើនិយាយក្នុងហ្នឹងគឺត្រូវរៀនរាប់ខែណាស់មួយមួយរបៀបចូលទៅកាន់យកអសបអីម៉េចម៉េចអញ្ចឹងក្នុងហ្នឹងបានធម្មឈានដែរកោថាសបញ្ញត្តិអីគេកោថាសបញ្ញត្តិញោមដឹងហ្នឹងកោថាសបញ្ញត្តិអីគេចម្រើនអីហ្នឹងការៈ32លោកចាស់គ្រូហ្នឹងហើយការៈ32ការៈ32ហ្នឹងក៏មានរបៀបចម្រើនទៅតាមហ្នឹងទៅតតងសក់តតងស្បែកតតងរោមបច្ចោអីហ្នឹងហ្នឹងហើយអញ្ចឹងកោថាសៈហ្នឹងញញែកពីចំណែកនៃរាងកាយដែលមានប្រជុំដោយអាការៈ32យកតែ32តាមពិតកោថាសៈមានរហូតដល់42ប៉ុន្តែយើងយកតែបតវីហើយហ្នឹងអាប៉ោតេជោនឹងវាយោអត់បានរាប់ចូលទេ10ទៀតនឹងអត់រាប់ទេព្រោះហ្នឹងมันជាកម្មដ្ឋានអញ្ចឹងចម្រើនបានបឋមឈានដែរអានាបានបញ្ញត្តិក៏ចម្រើនបានបឋមឈានដែរហ្នឹងហើយបិយមនេបសត្តបញ្ញត្តិអាហ្នឹងចម្រើនអីគេញោមមានន័យថាម៉េចហ្នឹងដូចជាបានមេត្តាចាមេត្តាលោកចាស់អារម្មណ៍របស់មេត្តាប៉ុន្តែបល័យហ្នឹងមានន័យថាម៉េចខ្មែរប្រែថាម៉េចមេត្តាហ្នឹងមានសត្វជាអារម្មណ៍អីលោកចាស់ទីស្រឡាញ់ទីកប់ចិត្តស្រឡាញ់ទីកប់ចិត្តជាអារម្មណ៍ហ្នឹងហើយខ្លាចຕົកដល់ពីកងចាស់ក្រុមណែមិនຕົក12កងមិនអូຕົកកលែងនេះពេយ៉ាមេណូនេះកលែងចិត្តពេឆាំមែនតែចំអពយេហ្នឹងអពយេសំបយោគមែនច្រឡំញោមចិត្តថែងច្រឡំទុក្ខសច្ចៈណែណាចម្រើនទុក្ខសច្ចៈហីមែនទេហ្នឹងហើយបិយមនេបសត្វបញ្ញត្តិហ្នឹងមានសត្វដែលគួររាប់អានសត្វដែលគួរស្រឡាញ់ហ្នឹងហើយដូចនៅក្នុងថ្នាក់រៀនអញ្ចឹងយើងមានអាមនុស្សល្អល្អជាមិត្តពធញាតិពធអីអញ្ចឹងរាប់អានគ្នាជួបគ្នាញញឹមដាក់គ្នាគួររាប់អានអញ្ចឹងទៅហ្នឹងហើយហ្នឹងហៅថាមានបិយមនេបសត្វបញ្ញត្តិចម្រើនមេត្តាហ្នឹងឯងឃើញសត្វហ្នឹងគួរដល់ការរាប់អាន នឹងក៏បានបឋមឈានដែរដែលយើងហៅថាចម្រើនមេត្តាឬផ្សាយមេត្តាហ្នឹងណាហ្នឹងហើយអញ្ចឹងបានឲ្យលោកឲ្យជៀសវាងចម្រើនមេត្តាហ្នឹងឲ្យជៀសវាងបុគ្គលដែលជាសត្រូវ
បុគ្គលដែលមានពៀរវេរានឹងគ្នាលោកអត់តឲ្យចម្រើនទេលោកឲ្យចម្រើននៅណាដែលយើងអាចផ្សាយបានមនុស្សដែលយើងពេញចិត្តដំបូងហ្នឹងហើយឲ្យនៅណាដែលយើងគិតថាយើងអត់ទាស់ជាមួយបុគ្គលហ្នឹងយើងពេញចិត្តជាមួយនឹងហ្នឹងយើងចម្រើនទៅនឹងហ្នឹងមុនតែទៅដាក់ជាមួយបុគ្គលដែលយើងស្អប់ចម្រើនមេត្តាអត់ចូលដំបូងហ្នឹងហ្នឹងហើយប៉ុន្តែដែលយើងចម្រើនចិត្តទលំទលាយហើយអាហ្នឹងមនុស្សណាជាសត្រូវអ្នកស្អប់យើងអ្នកបៀតបៀនយើងអ្នកពៀនពៀរវេរាជាមួយយើងក៏យើងផ្សាយបានដែរតែដំបូងផ្សាយអត់ចូលទេព្រោះចិត្តយើងវានៅក្តៅក្រហាយនៅឡើយហ្នឹងហើយហ្នឹងហើយតែចម្រើនមេត្តាក៏បានបឋមឈានទុក្ខតសត្វៈបញ្ញសត្តបញ្ញត្តិគឺសត្វដែលកំពុងជួបទុក្ខនឹងចម្រើនករុណាសុគតសត្តបញ្ញត្តិសត្វដែលកំពុងបានសេចក្តីសុខចម្រើនករុណាទាំងអស់ហ្នឹងគឺនាំឲ្យបានសម្រេចបឋមឈានទាំងអស់អញ្ចឹងបានបឋមឈាននេះមានអារម្មណ៍ច្រើនពីព្រោះវាគុណធម៌ថ្នាក់ទៀតធម្មឈានហ្នឹងណា3ហ្នឹងជាគុណធម៌ថ្នាក់ទៀតកម្រិតទៀបជាងគេអញ្ចឹងអារម្មណ៍បានរៀងច្រើនរៀងទលំទលាយជាងឈានកាន់តែខ្ពស់អារម្មណ៍កាន់តែជាងទៀតអារម្មណ៍ខ្លះយកលែងបានហើយហ្នឹងត្រូវកាត់ចោលព្រោះវាអត់នាំប្រយោជន៍ដល់គុណធម៌ថ្នាក់ខាងលើអញ្ចឹងបឋមឈានមានប៉ុណ្ណឹងញ៉ាញោមមានអីមិនតន់យល់ទេណាបានលោកចាស់គ្រូអានឹងបើសិនយើងរាប់វាចូលនៅក្នុងអារម្មណ៍ទាំង3ពួកអាបញ្ញត្តិអញ្ចឹងយើងអាចសង្គ្រោះវាចូលនៅក្នុងអារម្មណ៍3អារម្មណ៍មួយណាអញ្ចឹងឬក៏អត់កើតទេពួកបញ្ញត្តិអញ្ចឹងបញ្ញត្តិហ្នឹងមានមិនអញ្ចឹងឯងមានកាមនិមិត្តបញ្ញត្តិកាមនិមិត្តជាអារម្មណ៍ណាណែអានេះអត់អាចមានបរអត់មានបរមត្ថជាអារម្មណ៍ទេអត់មាននាមធម៌ជាអារម្មណ៍ទេមានតែបញ្ញត្តិសត្វអញ្ចឹងវាចូលនៅក្នុងបញ្ញត្តិកម្មនិមិត្តដែរញញោមយល់បានអត់ញាត់ឆឹងហើយដល់កន្លែងនេះស្រួលយល់ជាងមុនអត់ស្រួលជាងលោកចាស់កន្លែងនោះស្រួលយល់ជាងចាស់អរគុណចាស់តនលោកចាស់គ្រូកន្លែងតនស្រួលយល់បន្តិចចាក់គ្រូកណាថ្វាយគុំដែលសិទ្ធតបញ្ញត្តិនេះមិននាមធម៌ចាស់គ្រូកន្លែងណានាមទាំងនោះឯងកន្លែងមាន25យ៉ាងអារម្មណ៍25យ៉ាងឯងខ្ញុំចង់សួរនាមតណានាមសិទ្ធតបញ្ញត្តិតែចាស់គ្រូមួយហ្នឹងហើយនឹងសុខិតបញ្ញត្តិអារម្មណ៍ចិត្តសោកសិទ្ធតបញ្ញត្តិនឹងមិននាមធម៌ចាស់គ្រូមិនរូបធម៌បញ្ញត្តិនឹងមិនមែនជារូបមិនមែនជានាមទេបញ្ញត្តិជាការសន្មតឡើងអូជុំមិននេះថាមិនមែនរូបមិននាមណាផ្លេចចឹងណែបញ្ញត្តិគឺជាការសន្មតទៅលើនាមរូប
សំបីនៅពេលហ្នឹងក៏ចម្ជារបើញ្នញត្តិដែរព្បរោះមត្តអើបឋមឈានចឹងសិនចម្រើនមិនបានតែជាកើតជាព្រំអីក៏ចម្រើនចឹងយល់កណាអតែានេចះម្រើនឃើញអាសុកឃើញអីចម្រើនអានេះតែម៉េចឯងយកចង់សួរតែម៉េចគាត់ចម្រើនចឹងសោះទៅព្រំដែរចឹងគណាទៅជាវិបាកទៅជាព្រំវិញហើយចាំមិនឲ្យទៅព្រំចង់ឲ្យទៅណាអើគេឲ្យខ្ញុំឆ្ងល់ថាធ្វើបុណ្យទៅកើតជាមនុស្សដែរតែបាននឹងបានកសលជាតែចម្រើនអាសពបន្តទៅជាព្រំនោះវិបាកណាហើយយោមថាងគាត់តែល្ងងសោះទៅទេរឆានដែរមិនសួរចឹងទៀតអរិយនឹងត្រូវទៅតែអញ្ចឹងចម្រើនចឹងឲ្យពិបាកយល់នឹងជានៅវិស័យនេះវាមិនយើងជាតែអង្គុយគិតនឹកឃើញខ្លួនឯងទេហើយកុំគិតឃើញថាទាំងអស់ហ្នឹងមើលទៅដូចស្រួលហ្នឹងមិនស្រួលទេណាលោកហៅចិត្តហ្នឹងហៅថាមហាកតចិត្តជាកុសលធ្នាក់ធំធំជាងមហាកុសលទៀតជាគរុកម្មទៀងទៅកាន់ព្រហ្មលោកទីថាស្រួលចាបើញោមចង់ដឹងស្រួលស្រួលសាកអង្គុយសមាធិអង្គុយតែមួយម៉ោងបានផងហើយទុកទុកអង្គុយទប់ស្កាត់ចិត្តអង្គុយចិត្តកុំឲ្យគិតរឿងអីខាងក្រៅតែអង្គុយតែ10នាទីខ្លះអង្គុយបានផងណែកុំថាស្រួលអត់ស្រួលទេខ្លះអង្គុយ20ឆ្នាំហើយអត់មានទៅតលបានបឋមឈាននៃណាមួយទេកុំថាស្រួលអត់ងាយទេកុំថាធ្វើសមាធិចម្រើនចឹងឃើញហើយដូចធម្មញ្ញធម្មតាឲ្យញោមទាំងអង្គុយបិទភ្នែកកា10ឆ្នាំមិនតលបានអីផងអត់មានងាយស្រួលស្រួលអីសម្រាប់ស្រួលស្រួលទេហើយលោកឲ្យឈ្មោះថាជាមហាកតកុសលមានកុសលថ្នាក់ធំកុសលឧត្តមណែទៀបជាងលោកតរៈតែជាកុសលធំមហាកតៈហ្នឹងវាធំជាងមហាកុសលកម្មហ្នឹងដើរតួជាកិរុកម្មមហាកុសលធ្វើបន់ហើយតែអត់ប្រយ័ត្នចិត្តធ្វើទានរាល់ថ្ងៃដាក់បាត្រលោករាល់ថ្ងៃហ្នឹងហើយអាត្មាហ្នឹងគ្រូបង្រៀនធម៌រាល់ថ្ងៃក៏ដោយកុសលច្រើនមិនក៏ដោយបូជាតែស្អីផ្សេងផ្សេងទាំងអស់ហ្នឹងកុំសង្ឃឹម100%ថាទាំងអស់ហ្នឹងទៀងទៅកាន់ឋានសួគ៌អត់តាន់ប្រកាសទេព្រះសម្មាសម្ពុទ្ធសម្ដែងអញ្ចឹងកុំតាន់ទុកចិត្តកុសលដែលខ្លួនបានធ្វើត្រឹមថ្នាក់ទានថ្នាក់សិលអត់តាន់បានទេតែបើឈានចិត្តនេះតើហ៊ានបានទៀងទៅព្រំតែមកឃើញខ្លាំងឯងគរុកម្មធ្វើបាបណានៃដាច់សិលអីអីហ្នឹងដែលធ្វើបន់ទៅទៀនស្រាប់តែចាប់ដើមអង្គុយសមាធិមកតិតបានបឋមឈានយើងនឹងខំធ្វើបន់អស់30 40ឆ្នាំអត់តន់ប្រកាសថាទៅកាន់ឋានសួគ៌ឬអត់ទេអត់តន់តានីតែចិត្តមុនស្លាប់នឹកឃើញរឿងយពៈលុយគេរឿងណានៃបាបធ្លាប់ធ្វើមកកម្មារម្មណ៍ណានិមិត្តព្រះផ្ដាស់មកទៅបាត់នាងនាងមាលិកានឹងត្រូវបន់ណានៃសត្វតែជាមួយព្រះសម្មាសម្ពុទ្ធព្រះរហន្តមិនដឹងប្រមាណ100ប្រមាណ1000អង្គសៅមកមុនស្លាប់ទៅធ្លាក់នរកឯណោះអស់7ថ្ងៃឃើញទេអញ្ចឹង
កុសលថ្នាក់ឈាននេះมันធម្មតាទេมันងាយចម្រើនបានអញ្ចឹងចិត្តហ្នឹងអ្នកដែលចម្រើនបានលោកឲ្យឈ្មោះមួយទៀតហៅថាអัปបនាចិត្តជាចិត្តដែលតាំងមាំជាចិត្តដែលណែនសុខហ្នឹងហើយហើយបើនិយាយពីថ្នាក់អប់រំចិត្តអ្នកសមាធិកម្លាំងផ្លូវចិត្តខ្លាំងជាងអ្នកធម្មតាអ្នកសមាធិអ្នកអង្គុយសមាធិនិយាយជាសមាបដិបត្តិអ្នកអង្គុយអប់រំក្នុងសមាធិហើយចិត្តតាំងមាំល្អបានរាប់ម៉ោងហ្នឹងកុសលរបស់បុគ្គលហ្នឹងច្រើនជាងទោះបីជាមិនបានឈានក៏ដោយបុគ្គលហ្នឹងក៏ចិត្តតាំងមាំល្អមុននឹងស្លាប់ស្មារតីមាំទាំណាស់អ្នកដែលមានសមាធិព្រោះនមើលយើងមើលអានិសង្សរបស់មេត្តាអ្នកចម្រើនមេត្តាក្នុងសមាធិមួយដែរនេះក្នុងបយមនេបសត្វបញ្ញត្តិអានិសង្សរបស់មេត្តាហ្នឹងទោះបីជាមិនបានឈានទៅកាន់ព្រហ្មលោកទេលោកថាអត់វង្វេងមុនពេលស្លាប់ស្មារតីរបស់បុគ្គលហ្នឹងតាំងមាំជួបរឿងជួបអីអ្នកដែលសមាធិក៏មាំទាំជាងអ្នកអត់ចម្រើនសមាធិដែរ អ្នកអត់សមាធិចាស់ហើយជួបអារម្មណ៍ជួបអេងតិញតួចឆេវឆាវមូម៉ៅឥឡូវហើយសម្បីគ្រូបង្រៀនធម៌នឹងក៏ដោយអាត្មានឹងក៏ដោយតើអត់មានសមាធិអត់មានការអប់រំចិត្តទៅប៉ះអារម្មណ៍តិចឆាវមកឥឡូវអត់ស្រួលទេតែអ្នកសមាធិទោះបីមិនទាន់បានក៏ដោយបើបុគ្គលនឹងចម្រើនរឿយរឿយចិត្តតាំងមាំជាងអ្នកដែលមិនបានចម្រើនសមាធិញញោមមានមានអ្នកសមាធិក្នុងនឹងចឹងមែនអត់ណែមាធិមានអំណាចណាទីថាចឹងសោះមិនមែនចឹងសោះហើយមិនងាយបានទេកុំកុំថាស្រួលអត់ងាយធ្វើទៀនបានអស់លុយហើយក៏ធ្វើបានដែរគេរែងគៀសចូលលើ5រៀល10រៀលទៅបីយ៉ាងណាក៏ឆ្លៀតចូលបានដែរតែមកសាកអង្គុយអត់អស់លុយសោះអង្គុយ1ម៉ោងញោមណែចូលតបិតភ្នែកតាំងក្នុងអារម្មណ៍នាំឲ្យចិត្តស្ងប់អង្គុយ1ម៉ោងលើមើល2ម៉ោងលើមើលអូយទ្រាំបានទេលោកចាស់ស្រួលអត់អស់លុយសោះតែអត់ងាយអប់រំចិត្តទេតែដាក់ភ្លាមឆ្វេងឆ្វាយទៅនេះបន្តិចនោះបន្តិចឥឡូវហើយអញ្ចឹងកំថាកុសលនឹងតិចតួចណាបានលោកប្រើពាក្យថាមហកតៈកុសលជាកុសលធំណាណែយកលេញញោមជាងសុភាពកណាយល់ទេថាចម្រើននៅអារម្មណ៍ចឹងសោះអ្នកក៏ស្ងល់ចម្រើនចឹងបានទៅអតិព្រមចាគ្រូណែបាក់បយលញោមហើយញោមចង់កណាធ្វើកណាឃើញអ្នកទៅអ្នកសមាធិនោះជាក់ស្ដែងគាត់ទៅ15ថ្ងៃគាត់ស្ងប់អារម្មណ៍គាត់ទៅ15ថ្ងៃហ្នឹងពុំចាស់ចេញពីកន្លែងសមាធិមកមកដល់គាត់ទៅទៅញៀសដើមពុំចាស់នឹងមកវិញអឺមកពីគាត់ខ្វះការសិក្សាបន្ថែមហើយគាត់បដិបត្តិតែនៅកន្លែងបដិបត្តិហ្នឹងហើយហើយគាត់យល់ថាធម៌បដិបត្តិនៅតែកន្លែងអង្គុយហ្នឹងវាវាជួមអញ្ចឹងមែនហើយគាត់ខ្វះបរិយត្តិធម៌អប់រំផងហ្នឹងដោយអាត្មាលបលើកថាថាលើកហ្នឹងម្នាក់នោះគាត់ចម្រើនកាយកតាសតិ30ឆ្នាំ
អត់បានអីសង់ចេញមកវិញមិនសូវមកចិត្តណែអ្នកឃើញថាប្រតិបត្តិក្នុងពុទ្ធសាសនានេះខំចម្រើន30ឆ្នាំអត់មានបានអីផងចាំក្រោយកាមឆាតិស្លាប់ទៅកាសត្វក្រពើបាត់ទៅអាហ្នឹងមកពីខ្វះដើមទុនការសិក្សាបរិយត្តិធម៌ចេះតែឮគេថាឆាប់បានគុណធម៌គាត់តែស្ដាប់ហើយទៅបប្រតិបត្តិរហូតមកព្យាយាមដើម្បីសម្រេចជាព្រះអរហន្តក្នុងជាតិហ្នឹងចង់បានលើលោកថាពុកស្ដាប់កាយកតាទៅទេបងសំដែងចឹងមែនលោកសំដែងពីអ្នកដែលបានបប្រតិបត្តិកាយកតាសតិឈ្មោះថាបាននៅអមតៈអីអីចឹងជ្រះថ្លាទៅមែនតែនប្រឹងប្រឹងយកទៅមែនតែនមិនតិចតួចណាថ្ងៃថ្ងៃខំអង្គុយរហូតចង់ក្រោយអត់បានអីសោះណែបតោសទាំងអ្នកសំដែងបតោសទាំងបដិបទារបស់ពុទ្ធទៅទៀតចង់ក្រោយកាត់ក្រពើឯណោះហើយបន់ថឹកបន់ចម្រើនសមាធិតែអត់បានឈានចឹងហើយតែបានឈានទៅព្រហ្មលោកបាត់ហើយចឹងហើយបើចេញមកអញ្ចឹងឈានក៏អត់ហើយអបាយភូមិក៏អត់តានទៀងប្រកាសដែរហើយនៅក្នុងការបដិបត្តិរបស់គាត់មិនដឹងថាត្រឹមត្រូវឬអត់ទៀតអ្នកអង្គុយបាត់ផ្នែកហ្នឹងមិនប្រកាសថាជាសមាធិទៀតក៏មានដែរអង្គុយទៅឃើញណាយណីក៏ថមអានធម៌ដែរក៏មានដែរអត់មានលំនឹងទេអត់មានអីពិចារណាទេអញ្ចឹងខុសកំណឹងត្រូវកំណឹងគ្រូថាត្រូវអញត្រូវតាមគ្រូគ្រូថាខុសអញនឹងខុសតាមគ្រូដោយសារអីអត់ដឹងថាគ្រូនិយាយខុសឬត្រូវផងហ្នឹងហើយអញ្ចឹងតើតែយើងច្បាស់លាស់ខ្លួនឯងច្បាស់ហ្នឹងហើយมันច្បាស់នៅក្នុងឈានតែច្បាស់ក្នុងទ្រឹស្ដីព្រោះសម័យឥឡូវហ្នឹងមានស្រាប់អីតើកម្ពីដីកាក្បួនច្បាប់មានទាំងអស់វិច័យកទេសមួយមួយហ្នឹងប្រាប់ទាំងអស់វិបស្សនាក៏ប្រាប់ហើយវិបស្សនា18វិបស្សនាញាណ16កម្មដ្ឋានទាំងអស់ហ្នឹងឲ្យអាត្មានិយាយបានទាំងអស់ប៉ុន្តែឲ្យអាត្មាសម្រេចអាត្មាអត់សម្រេចអីទេពួកអីកពីមានទាំងអស់ប្រាប់ហើយស្រេចពេលយកលំអិតមួយមួយច្បាស់បាទចាស់អត់មានអីពិបាកទេពិបាកតែយកបញ្ញាទៅពាល់ត្រូវនឹងកំណត់សភាវៈមួយមួយទៅប៉ុណ្ណឹងតែបើថាឥឡូវនេះវាស្រួលចឹងនិយាយថាស្រួលសម័យព្រះអង្គអត់មានកពីមើលទេចង់ដឹងបប្រតិបត្តិមិនយល់ទៅសួរព្រះរហន្តទៅសួរវថេរៈទៅសួរព្រះសម្មាសម្ពុទ្ធឥឡូវពុទ្ធរិទ្ធនិព្វានអញ្ចឹងការកំណត់ទៅលើអ្នកបានឬមិនបានយើងកំណត់អត់បានដឹងនរណាបានថាអត់អ្នកគេថាបានក៏យើងមិនដឹងតែដែលយើងអាចវិនិច្ឆ័យបានឥឡូវនឹងឧទាហរណ៍អាត្មាបង្រៀនហ្នឹងហើយដោយលោកគ្រូកែមនិនក៏គេលបសួរថាគាត់ជាព្រះអរហន្តឬក៏ជាបុត្តជនគាត់ប្រាប់ថាជាបុត្តជនពូស្ដាប់ទៅវាអស្ចារ្យពេកស្ដាប់ទៅដូចអស់កិលេសហ្មងតែកពីដែលថាឲ្យយកមកនិយាយគឺអស្ចារ្យមែនអ្នកនិយាយហ្នឹងនិយាយអស្ចារ្យគឺអស្ចារ្យដូចអ្នកសម្រេចទេតាមពិតជាបុត្តជនទេព្រោះក្នុងកម្ពីហ្នឹងប្រាប់លម្អិតទាំងអស់អំពីដំណើរនៃការចិញ្ចាក់ទុកមានក្នុងកម្ពីសរសេរទាំងអស់អញ្ចឹងបើយើងមិនដែលអានកម្ពីយើងទៅស្ដាប់នឹងឃើញថាបុគ្គលហ្នឹងនឹងដូចអស្ចារ្យដូចអស់កិលេសអីអញ្ចឹងតែតាមពិតថាតាមកម្ពីទេកម្ពីនិយាយយ៉ាងផូរផង់យ៉ាងម៉ត់ចត់អស់ហើយព្រោះកម្ពីហ្នឹងសិតតែអ្នកបានពិសោធន៍អស់ហើយលោកយកមកនិយាយហើយយើងយកមកនិយាយតាមតែណែនិយាយតាមទេអញ្ចឹង
ដោយកម្មដ្ឋានអីទាំងអស់ហ្នឹងខ្មែរធ្លាប់តែរៀនធ្លាប់អីបានតែសួរពិសោធន៍ជាក់ស្ដែងនៅក្នុងនឹងស្គាល់សភាវៈច្បាស់អត់ទេឲ្យអ្នកសម្រេចឈានមកសួរអាត្មាអាត្មាឆ្លើយអត់ចេញទេតែបើត្រឹមទ្រឹស្ដីមេរៀននិយាយបានឲ្យព្រះសោតតាមកសួរអាត្មាក្នុងគុណធម៌លោកក៏អាត្មាឆ្លើយមិនចេញដែរតែបើសួរក្នុងមេរៀនឆ្លើយបានហើយពេលខ្លះបើសោតតាឬក៏ព្រះអរិយបុគ្គលលោកមិនបានរៀនច្រើនយើងសួរមេរៀនអភិធម្មទៅលោកក៏លោកមិនអាចឆ្លើយបានដែរបើលោកអត់ធ្លាប់រៀនបរិយត្តិណែតែបើសួរក្នុងការបដិបត្តិគឺលោកឆ្លើយបានទាំងអស់ក្នុងបរិយត្តិពេលខ្លះលោកអាចបានរៀនក៏យើងក៏អត់បានដូចព្រះអីគេព្រះចក្របាលលោកចាស់ហើយលោករៀនលោកថាលោករៀនមិនចាំទេសុំព្រះអង្គសុំកម្មដ្ឋានតែម្ដងតែបាត់កបាត់កម្មដ្ឋានតែណាតែអញ្ចឹងបរិយត្តិរបស់លោកបានតិចព្រោះលោកគិតថាលោកបួសក្នុងវ័យចាស់ហើយអញ្ចឹងលោកចំណាយពេលតិចក្នុងការបដិបត្តិវិបស្សនាយកតែម្ដងអញ្ចឹងទៅហ្នឹងហើយអញ្ចឹងជាបរិយត្តិទេញាតិញោមតាទៅទៀតញាតិញោមញាតិអីដល់ម៉ោងបាត់ហើយអ្នកលើកដៃមិញតែឥឡូវហ្នឹងយល់ប៉ណ្ណឹងទាំងអស់គ្នាណាហើយមិនតន់យល់ទេប៉ានេះចាត់ទុកថាប្រហែលតែយល់ថា3នឹងមានអារម្មណ៍ប៉ុណ្ណឹងសួរថាយល់បច្ចេកទេសយល់របៀបថាបានដំណើរឈានម៉េចម៉េចនៅយល់អត់បានទេយល់អត់បានហេតុអីមិនថាយល់មិនតបានតទៅសិក្សាពីបច្ចេកទេសនៃការបដិបត្តិក្នុងកម្មដ្ឋានមួយមួយទៀតទៅយល់ពីរបៀបនៃការសម្រេចបឋមឈាននឹងដោយរបៀបណាអាហ្នឹងទៅយល់ច្បាស់ពីកន្លែងហ្នឹងតែឥឡូវនេះគ្រាន់តែចាំមករៀនថាចាំមករៀនថាម៉េចធម្មជាតិ3មានអារម្មណ៍25មានតែប៉ុណ្្នឹងឯងបាទអញ្ចឹងប៉ុណ្្នឹងញាតិញោមចាប់ហើយជួបគ្នាថ្ងៃស្អែកជើញញោមផ្សាយមេត្តាបញ្ចប់សាធុសាធុសាធុខ្ញុំប្រកាសណាសូមគ្រប់អរគុណលោកម្ចាស់ហើយក៏សូមគ្រប់អញ្ជើញលោកគ្រូអ្នកគ្រូរៀមច្បងធម្មកល្យានមិត្តលើកហាត់ប្រណមគុំអញ្ជលីនមស្ការចំពោះព្រះគុណព្រះពុទ្ធព្រះគុណព្រះធម៌ព្រះគុណព្រះសង្ឃដោយសេចក្តីគ្រប់ដ៏ខ្ពង់ខ្ពស់ជា